Sum chơi những cái chỗ. Ông đường chủ đề. Tôi là đại bồng và cả mình tỏ cái chấm đại ca này tại vị thì sạm đại ca. Đập sự đầy thay đầy sân than bên chọc kịch bị bịa xa đánh đau rồi bỏ thị kỳ làm chi sai cột vị thi lang rica ông bị sự than ở phía bắc tầm miền nâng ngặt bắc tầm miền thị kỳ đã trở gần chơi châu rùm được nông đầm đại ca sạm đại ca xâm rập ngày đi សូមគោរពលោកធានភិក្ខុដែលត្រូវចូលរួមនៅក្នុងកិច្ចដំណើរការនីតិវិធីសម្មនាការនៅក្នុងថ្ងៃនេះមានវត្តមានគ្រប់ចំនួនអនុរិយមន្ត្រីខុមខាំងឲ្យនាំជនជាប់ចោតទៅកាន់ឈើរៀងវងកញ្ចក់សេះដែលរៀបចំសម្រាប់ជនជាប់ចោតនៅចំពោះមុខអង្គជំរះ chị cách bản tổ ông nhầm đây rồi mình chơi xã về nhà là một phở để sân than mình chọc cách bị phía xã đình đáo hay ông nhầm đây xong nhầm điệp xã về nhà thả xã về nhà miền bê về lì pra máu cứ mà nâng mùi tháng ngày cứ tháng ngày đi nông ca phở sẽ cái đây sân than đại tổ mọt nông ca mình chọc cách bị phía xã đình đáo xong chơi សូមអរគុណលោកប្រធានសូមគោរពអង្គសាវនាការទាំងមូលសហប្រជាជាតិនឹងធ្វើការបែងចែកសេចក្តីសន្និដ្ឋាននេះជាពីរផ្នែកគឺផ្នែកទី1ខ្ញុំនឹងលើកឡើងហើយផ្នែកទី2គឺលោកវិលៀមស្មីតនឹងលើកបន្ទាប់ដោយកាលពីម្សិលមិញលោកស្រីចក្រមបានស្ដាប់ឮនៅសំឡេងរបស់ជនរងគ្រោះជាថ្មីម្ដងទៀតនៅក្នុងសំណុំរឿងនេះ តាមរយៈមេធាវីរបស់ពួកគាត់ដែលបានរំលឹកឡើងវិញអំពីការឈឺចាប់និងផលប៉ះពាល់ដែលមានមិនចេះចប់នៃសកម្មភាពរបស់ជនជាប់ចោតទៅលើក្រុមគ្រួសារនិងមិត្តភ័ក្ដិរបស់ពួកគាត់ដែលទទួលរងនឹងការធ្វើទារុណកម្មនិងសម្លាប់នៅមន្ទីរស-21ដោយបានស្ដាប់ឮនៅការបាត់បង់ដ៏គួរឲ្យរន្ធត់របស់ពួកគាត់ យើងអាចមានអារម្មណ៍ហាក់ដូចជាមានកំបិតមួយស្ថិតនៅក្នុងខ្លួនរបស់គាត់ដែលកំបិតនោះបន្តរុកឆ្កៀលនៅក្នុងខ្លួនរបស់ពួកគាត់គ្រប់គ្រប់គ្នាពេញមួយជីវិតរស់នៅរបស់ពួកគាត់ដែលបេះដូងដ៏ឈឺចាប់នេះមិនអាចនឹងស្ងប់បានឡើយក្នុងនាមសហប្រជាជាតិអាញាត្រូវមានភារកិច្ចតំណាងឲ្យជនរងគ្រោះទាំងអស់នេះជនរងគ្រោះជាង 12,000 ពួកគាត់មិត្តភ័ក្ដិរបស់ពួកគាត់សាធារណជនកម្ពុជានិងសាធារណជនពិភពលោកទាំងមូលការទទួលខុសត្រូវរបស់យើងគឺធ្វើតំណាងឲ្យអត្ថប្រយោជន៍របស់ជនរងគ្រោះនិងរបស់សាធារណជនទូទៅឲ្យបាននិងប្រកបដោយភាពត្រឹមត្រូវយុត្តិធម៌ ដោយមានការគោរពយ៉ាងពេញលេញនៃសិទ្ធិរបស់ជនជាប់ចោតយើងមិនមែនត្រូវបានជំរុញទឹកចិត្តឲ្យមានការអំពាវនាវឲ្យមានការសងសឹកឬការអត់ឱនការបំភ្លេចចោលនោះទេតួនាទីរបស់យើងគឺជាតួនាទីតាមផ្លូវច្បាប់ដើម្បីបញ្ជាក់អះអាងអំពីអង្គហេតុនានាឲ្យហួសពីវិមតិសង្ស័យ ដែលមានចែងនៅក្នុងដីកាបញ្ជូនរឿងទៅជំនុំជម្រះនិងបន្ទាប់ពីនោះមកគឺដើម្បីសុំឲ្យអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវស្ដីពីការកាត់ទោសឲ្យជាប់ទោសដោយឈរលើបទដ្ឋានអន្តរជាតិស្ដីពីយុត្តិធម៌
องสาวนาการจิตติกรบในตู้เตียงดำนาการในสาวนาการนี่โลกใส่จะกรรมมันสตับลืออมปีระเบียบได้มนุษย์ปลอดใส่นังโกมาเชียงมวยเมินปีปอนเนี่ยตระบานเกตเวอร์ติโรนกรรมนังสำลับเชียประปวนเนื้อกุกระบอกไม้กระห้องได้เกสกวาทามันตีซอมาเผยมวยจนร้องครัวแตงนี่ตระบานเกจับคล้วนปีกันไลม์เซนเซนขึ้นในประเทศกัมพูชาแตงมูลดอยซาแต่ปุกเกตระบานจัดตกทาจิกขมังในขมายกระห้องปุกเกตระบานเกนอมคล้วนได้ดักจระวะมาการขนมปิ้งบานดักเนื้อขนมคุ้มแข็งขนมและคันดอกกู้อ้อยรนทดดอยขมีนอาหารอนามัยกาไทยตอมสกปรกกรุบกรอนตีปุกกวาดสเตอร์แต่แตงอตระบานได้เอาเนื้อกรามการบัดเท่าในการเชื่อเรื่องมวยในการถูกบาปได้รวมเมียนกากรมเรียมกรมหายการบำเพ็ญบำเพยการเวียดดอมการชอบนังสายเพลิงการจรมุดเอาชลุตึกการบ่มเชียมลอยบังคำการเทือกปีศาจพนัยเป็ดการบังคำเอาซีอัดมนุษย์นังอำเภอโคเคยงขนองมันอาในเยรุตดอตเตยดอตเตยเตียดเชี่ยจงกรายพวกเกย์แตงออตระบานเกย์บรรจุได้บังคอมตะการอำเภอดอกกรวดจะจองกลายบังออคือการสลับดอกอนามึกในขนมเพียบเงื่อนในเวียลปีเคียดในเชิงไอได้พวกกอดตระบานเกย์สลับสำเร็จบังเปียจังออมนังสะสอบตระบานเกย์ตัวตุ่มและโจลตะขนมรถน้ำกอบสอบรวมจนรองกรวดเพียจราบังพอดคือเจียประเจียจนกามประเจียได้ตระบานสำลับดอกกามประเจียขณีไอประสันบาจนรองครัวแตงอ้อนุในรถเรียนชีวิตดอลสับไงเมล็ดซ้ำบรรทุกซาบนาการนี่ตระบานบำเพ็ญแต่ดอยจนรองครัวในมันตีซ้อมมาเพย์มวยรอบบอกไม้กระห้องชาวเชียงนี่ดอลแต่เชียงมาเพย์บุญดองไงเนาะในจันทร์ละปีคายไซฮาชนะมาป้อนประมูลร้อยเจ็ดสปรัมดอกดาวชนะคายมะกราชนะมาป้อนประมูลร้อยเจ็ดสปรัมบุญจนจบจาวปีดำบงชีอนุประเทียนนังมันตอบมอกชีประเทียนมันตีซอมาเพยมวยสำหรับระยะไปใส่สับมวยไข่ในปฏิบัติการแตงมูลระบอกลวนตามในจิตูเตอร์กวาดบ้านซาเพียบอมปีกาตัวคอเตอร์จิตูเตอร์ระบอกกวาดจำพวกบัดอุกระแตงนี่กวาดบ้านโจรวมสหกาเจียบกุลจิมวยอ่องจุมนมจุมเรียในตุแกงกัดดำนาคานิเตวิธีกวาดบ้านสำได้ในเว็บประเดี๋ยวสาไรนังกากรุบจำพวกจนรองกรุบผ่องได้ปนใต้กาซาระเพียบระบอบจนจอบเจ้ากรอนใต้จิตพนัยมวยอาเจือบ้านปนใต้มวยพนัยเตี้ยจนจอบเจ้าในแต่ปะเดซัดโดยได้เมธีวีดำนางโดยด้ามมันดังรถปะวินีบ้านเลือกล้างกาปีมสารมันหายตัวใบเมียนวัดตัวใบเมียนพอกตางบางหางก็ได้กอดบ้านหาสะใสจำเนียงแทงอตัจจระมอบนี่เย่อมปีชีวิตระบกวัดตั้งปีมนหนังกลายเปกาโจร่วมระบกวัดจมวยปะกรมริการบัญชีหรือยื่นหาทาบกกปนใต้อุกรตกรรมได้กวัดกำปองใต้ตัวรองกากัดเอาจอบตัวนี่คือจีบบอดอุกรตได้เมียนสะเพียบทุนงอเจตีบอมพอดหนังได้บ้านปรับรถล้างประชังน้ำมนุษย์อย่างเจริญได้ทัวร์อายเกยโยบานอย่างสามัญทาเมียนเอาไว้อาจนังบอกจำนวนบานลายกราอมปีกากัดตัวรูกวัดออยจอบปนตเนียเกียขนองเรียกยเปียดอยยูมวยนุตีระบอบได้อังจำนวนจำเรียบานกำนัดดำใบเทวกาปินัดนี้ตระบานเกสกวาทาเจียระบอบกรรมปจีปจีทับปไตยปนตายเวียนดัชไงนะปีปจีทับปไตยขนองระยะเปียดใบชนำรำใบคายมาเพยไงได้ขนองสมัยกาลนี้ประเทศแตงมูลตระบานให้ดัดเชียจำเรียจำเรียหายจนซีเวลเชียงมวยเลียนปรำปีไซเนี่ยตระบานสำลับยางรงเกียร์ตุลาการนี่มันเบียนวิซาละเพียบเทือกาปินัดอ่อยบานปุสดาอมปีให้ตะไว้บ้านเชติกรงเนียนเนียตระบานเกียจำเรียให้ตะไว้บ้านเชียประเชียจนตระเกียบังคอมอ่อยเทือกาตามสหกรดอทมระเบิงระเบยในตามจนบัดเนียนเนียให้ตะไว้กรมครัวซาตระบานเกียบังใบให้เอาไว้นั่งรถเบียบนะบ้านเชียประเชียจนมันสลับขนมจำนวนอย่างจานโดยการอัดอาหารจงงือนั่งการเงียจานหัวกำนัดตีปนตายสาวนาการนี่
បានដៅទៅលើតែទស្សនភាពមួយនៃរបបនេះតែប៉ុណ្ណោះគឺការពង្រឹងការអនុវត្តមនោគមវិជ្ជាដាច់ខាតពាក់ព័ន្ធនឹងអំពើហិង្សានយោបាយគ្មានក្តីមេត្តាស្រដៀងនឹងរបបជ្រុលនិយមដ៏តេទៀតដែរដូចជារបបផ្ដាច់ការរបស់ស្តាលីននៃប្រទេសរុស្ស៊ីនិងណាស៊ីរបស់អាល្លឺម៉ង់ចំណុចដៅនៃអំពើហិង្សានេះគឺជនទាំងឡាយណាដែលមិនសម្របខ្លួនតាមឬក៏មិនចំណោះ ហើយក៏ស្រដៀងក្នុងនាងអិនខេវីឌីរបស់ស្តាលីនរបស់អ៊ីតាលីដែរគឺថានគរបាលសន្តិសុខរបស់កម្ពុជាប្រជាធិបតេយ្យឬដែលគេហៅថាសន្តិបាលនោះបានប្រដេញតាមរកយ៉ាងប្រកាសដោយគ្មានក្តីមេត្តានៅជនណាដែលគេចាត់ទុកថាជាខ្មាំងនៃរបបនេះតាមភាសាបដិវត្តរបស់កម្ពុជាប្រជាធិបតេយ្យ ប៉ាកុម្មុយនីកម្ពុជាបានប្រើពាក្យថាកំទេចដើម្បីពិពណ៌នាអំពីសកម្មភាពជាក់ស្ដែងនៃការសម្លាប់ជនណាម្នាក់ដែលគេសង្ស័យថាជាខ្មាំងពាក្យសម្រាប់សម្ដែងមនោសញ្ចេតនាបែបហិង្សាមួយឃ្លាខ្លីដ៏ពិសេសនេះចង្អុលប្រាប់យើងថាវាមិនមែនមានន័យសាមញ្ញត្រឹមតែថាជនណាម្នាក់នឹងត្រូវបានគេសម្លាប់ប៉ុណ្ណោះទេ ប៉ុន្តែវាក៏មានន័យដែរថាកំទេចឲ្យទៅចំណិតតូចតូចធ្វើឲ្យបាត់ដានបំបាត់ឲ្យផុតពីភពផែនដីអំពើខូខើដ៏ធំហេមៀននេះបានសម្រេចរួចហើយនៅអំពើខូខើដែលធ្លាក់បានកើតឡើងនៅក្នុងពេលដ៏តេទៀតក្នុងប្រវត្តិសាស្ត្រដែរតាមរយៈការធ្វើឲ្យបាត់បង់ជាប្រព័ន្ធនៅភាពជាមនុស្សនិងតាមរយៈការបំពាក់បំពន់មនោគមវិជ្ជាយ៉ាងទូលំទូលាយរបស់ជនល្មើស សាវនាការនេះផ្ដោតលើឧក្រិដ្ឋកម្មដែលបានប្រព្រឹត្តឡើងនៅក្នុងគុកមួយតែប៉ុណ្ណោះគឺមន្ទីរសន្តិសុខនៃសន្តិបាល ស-21 ស្ថិតនៅក្នុងទីក្រុងភ្នំពេញប៉ុន្តែ ស-21 មិនមែនជាគុកធម្មតាឡើយវាជាគុកនយោបាយគំរូរបស់កម្ពុជាប្រជាធិបតេយ្យវាជាឧបករណ៍សំខាន់បំផុតដែលបានបង្កើតឡើងដោយគណៈកម្មការមជ្ឈិមនៃបក្សកុម្មុយនីស្តកម្ពុជា សម្រាប់កំណត់អត្តសញ្ញាណខ្មាំងនៃរបបនេះធ្វើការឃុំឃ្លួនពួកគេស្រង់យកចម្លើយសារភាពតាមរយៈការធ្វើទារុណកម្មហើយបន្ទាប់មកសម្លាប់ពួកគេចោលនៅពេលដែលព័ត៌មានបានទទួលបានគ្រប់គ្រាន់ហើយសាវនាការនេះដោតទៅលើការទទួលខុសត្រូវផ្នែកព្រំប្រទានរបស់មនុស្សតែម្នាក់គត់គឺកាំងកិច្ចអ៊ីវហៅឌុចដោយបានជ្រើសរើសដោយបក្សកុម្មុយនីស្តកម្ពុជាធ្វើជាអនុប្រធាន និងបន្ទាប់មកជាប្រធានគុកនេះជន់ចប់ចោតបានផ្ដាច់ញាចិត្តចំពោះមនោគមវិជ្ជាកុម្មុយនីស្ម័គ្រស្ម័គ្រចំពោះមេដឹកនាំនិងបានទទួលការបណ្ដោះបណ្ដាលយ៉ាងល្អប្រសើររួចជាស្រេចនៅក្នុងការងារសន្តិសុខដោយសារតែគាត់ធ្លាប់បានចាត់ចែងគុកមួយស្រដៀងគ្នានេះដែរកាលពីមុនពេលដែលខ្មែរក្រហមឡើងកាន់អំណាច គាត់ជាមនុស្សជាទីទុកចិត្តរបស់បក្សកុម្មុយនីស្តកម្ពុជានៅក្នុងការកំណត់អត្តសញ្ញាណអំពីគម្រោងការអាក្រក់នានាប្រឆាំងនឹងបដិវត្តក្នុងការជជីកឆ្លិចរកជនណាដែលត្រូវបានគេចាត់ទុកថាជាជនក្បត់ឬខ្មាំងគាត់ជាតួអង្គគំរូអត់ខ្ចោះល្អអត់ខ្ចោះនៃប្រសិទ្ធផលដ៏គ្មានមេត្តាគាត់ជាមនុស្សមិនចេះអើពើនឹងការឈឺចាប់របស់ជនរងគ្រោះឡើយ គាត់ជាបេក្ខជនអត់ខ្ចោះសម្រាប់ការចាត់ចែងមន្ទីរស-21នៅទូទាំងដំណើរការសាវនាការទាំងមូលលោកប្រធានលោកស្រីចៅក្រមបានធ្វើដំណើរការឆ្លងកាត់ក្នុងចម្ងាយមួយយ៉ាងវែងក្នុងការផ្ដល់កលានុវត្តភាពគ្រប់បែបយ៉ាងដើម្បីជន់ចប់ចោតបានលើកឡើងអំពីសាក្សីនិងភ័ស្តុតាងនានាដែលបានដាក់នៅចំពោះមុខអង្គជំនុំជម្រះ ជនជាប់ចោលរូបនេះតែងតែទទួលបាននូវការប្រព្រឹត្តមកលើខ្លួននឹងយ៉ាងត្រឹមត្រូវក្នុងសេចក្តីថ្លៃថ្នូរនៅក្នុងភាពជាមនុស្សគ្មានមន្ទិលសង្ស័យទេដែលថាមេធាវីការពារក្តីរបស់គាត់បានទទួលស្គាល់នូវទម្ងន់នៃភ័ស្តុតាងប្រឆាំងនឹងកងក្តីរបស់ខ្លួនគ្មានមន្ទិលសង្ស័យទេនឹងពិតជាការត្រឹមត្រូវណាស់ដែលថាមេធាវីការពារក្តីរបស់គាត់ បានផ្ដល់យោបល់ឲ្យគាត់ទទួលយកការសារភាពពេញលេញចំពោះឧក្រិដ្ឋបទឧក្រិដ្ឋនានានិងសម្ដែងទឹកចិត្តអំពីវិបដិសារីនិងការសុំទោសដោយជលថានោះគឺជាមធ្យោបាយតែមួយគត់ដែលអាចធ្វើបានក្នុងការស្វែងរកកម្រិតនៃការអត់ឱននាមួយនៅក្នុងការកាត់ទោសរបស់គាត់
ៅចុងបញ្ចប់នោះមេធាវីការពារក្តីបានដាក់នៅចំពោះមុខអង្គជំនុំជម្រះនៅភ័ស្តុតាងដ៏ច្រើនសន្ធឹកសន្ធាប់អំពីប្រវត្តិបុគ្គលភាពនិងចិត្តសាស្ត្ររបស់គាត់សាក្សីជំនាញខាងអត្តចរិតដ៏គួរឲ្យជឿទុកចិត្តបានថ្លែងក្នុងនាមរូបគាត់អ្នកជំនាញអន្តរជាតិក៏បានអញ្ជើញឲ្យចូលរួមថ្លែងអំពីការផ្សព្វផ្សាយនិងការអភ័យទោសទោះបីជាយ៉ាងនេះក្តីឧក្រិដ្ឋកម្មខ្លះដែលមានលក្ខណៈធ្ងន់ធ្ងរយ៉ាងដូច្នេះពាក់ព័ន្ធដល់ការឈឺចាប់នៃជនរងគ្រោះច្រើនអ្នកនិងដែលធ្វើឲ្យរន្ធត់ដល់ជ្រាលជ្រៅដូច្នេះចំពោះមនសិការការឆ្លើយតបតែមួយគត់គឺអាចជាការកាត់ទោសរយៈពេលវែងមួយវាមិនចាំបាច់ថាជននោះជាអ្នកមានមុខនីតិខ្ពស់ទេវាមិនចាំបាច់ថាទាល់តែមានជនណាម្នាក់ស្ថិតនៅក្នុងរបបនោះអាចថានឹងមានការទទួលខុសត្រូវចំពោះបទឧក្រិដ្ឋដែលបានប្រព្រឹត្តឡើងសូម្បីតែក្នុងទំហំមួយធំជាងក៏ដោយវាមិនចាំបាច់ទោះជាគ្មានជនដតេណាផ្សេងមកទទួលសារភាពពីទោសកំហុសរបស់ខ្លួនឬជននោះខកខានមិនបានសហការជាមួយអាជ្ញាធរក៏ដោយយុត្តិធម៌ទាមទារនៅពេលថានៅពេលណាកម្រិតនៃស្ថានភាពធ្ងន់ធ្ងរបានធ្វើរួចហើយនោះទណ្ឌកម្មជាចុងក្រោយបំផុតត្រូវតែបានធ្វើឡើងចំពោះឧបទ្ធឧក្រិដ្ឋដែលបានធ្វើឲ្យរង្គោះរង្គើដល់មូលដ្ឋានគ្រឹះសង្គមលោកប្រធានលោកស្រីចក្រមជាទីគោរពនៅក្នុងករណីនេះលោកប្រធានលោកស្រីបានឮរួចហើយអំពីភ័ស្តុតាងនៃបទឧក្រិដ្ឋទាំងនេះនៅក្នុងសេចក្តីសន្និដ្ឋានបទសាវនាការរបស់យើងនាថ្ងៃនេះត្រូវបានធ្វើឡើងទៅតាមលក្ខខណ្ឌតម្រូវនៃវិធាន94ខនៃវិធានផ្ទៃក្នុងការសម្រាប់អវតកដែលចែងថាអង្គជំនុំជម្រះត្រូវអនុញ្ញាតឲ្យសហព្រះរាជអាជ្ញាដើម្បីធ្វើការសន្និដ្ឋានស្ដឹងសុំដោយផ្ទាល់មាត់ដែលខ្លួនយល់ឃើញថាសមស្របនឹងផលប្រយោជន៍ល្អនៃយុត្តិធម៌ដូច្នេះដើម្បីស្វែងរកយុត្តិធម៌យើងខ្ញុំនឹងប្រើប្រាស់ពេលវេលា5ម៉ោងដែលលោកប្រធានអង្គជំនុំជម្រះបានផ្ដល់ឲ្យយើងខ្ញុំទោះជាយ៉ាងនេះក្តីដោយចងចាំក្នុងចិត្តនៅវិធាននេះនឹងអំពើការអំពីការពិតដែលថាមេធាវីការពារក្តីត្រូវបានផ្ដល់រយៈពេលរហូតដល់7ម៉ោងសម្រាប់ធ្វើសេចក្តីសន្និដ្ឋានរបស់គេប្រសិនបើចាំបាច់យើងខ្ញុំនឹងស្នើសុំការអនុញ្ញាតពេលវេលាបន្ថែមបន្តិចបន្តួចទៀតក្នុងនាមសហប្រាជ្ញានៃតុលាការនេះខ្ញុំនិងសហការីរបស់ខ្ញុំលោក William Smith និងចង្អុលបង្ហាញនៅក្នុងសេចក្តីសន្និដ្ឋានចុងក្រោយរបស់យើងខ្ញុំនៅចំណុចសំខាន់ចំនួន4ដែលយើងខ្ញុំសូមជម្រាបថាគួរទៅត្រូវបានយកមកពិនិត្យឲ្យបានពេញលេញក្នុងសាលក្រមរបស់លោកទី1មូលដ្ឋានគ្រឹះនៃយុទ្ធាធិការមូលដ្ឋានគ្រឹះនៃច្បាប់នៃអង្គជំនុំជម្រះនេះមានក្នុងការវិនិច្ឆ័យទោសជនជាប់ចោតចំពោះឧក្រិដ្ឋកម្មដែលបានចោតប្រកាន់ទី2ភ័ស្តុតាងដែលបានគ្រប់គ្រងឧក្រិដ្ឋកម្មទាំងនេះនិងរបៀបដែលភ័ស្តុតាងទាំងនេះគួរតែមានលក្ខណៈសម្បត្តិគ្រប់គ្រាន់តាមផ្លូវច្បាប់ជាបទឧក្រិដ្ឋដែលមានចែងនៅក្នុងច្បាប់ទី3ភ័ស្តុតាងអំពីតួនាទីជាក់ស្ដែងដែលបានធ្វើឡើងដោយជនជាប់ចោតនិងចេតនាដែលគាត់មាននៅពេលប្រព្រឹត្តបទឧក្រិដ្ឋទាំងនេះនិងរបៀបដែលភ័ស្តុតាងនេះគួរមានលក្ខណៈគ្រប់គ្រាន់តាមផ្លូវច្បាប់តាក់ទងនឹងការទទួលខុសត្រូវផ្នែកព្រំដែនរបស់គាត់នៅក្រោមច្បាប់និងចំណុចចុងក្រោយជាចំណុចទី4កត្តានានាដែលយើងខ្ញុំបានដាក់គួរតែត្រូវបានយកទៅពិចារណាក្នុងការកំណត់សម្រេចអំពីការកាត់ទោសរបស់លោកស្រីចក្រមដោយលោកប្រធានជ្រាបស្រាប់ហើយប៉ុន្តែសាធារណជនមិនទាន់បានដឹងនៅឡើយយើងខ្ញុំបានដាក់ជូនកាលពីថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2009នៅសេចក្តីសន្និដ្ឋានបញ្ចប់សាវនាការដេញដោលរបស់យើងទាំងសេចក្តីសន្និដ្ឋានសម្ងាត់និងសេចក្តីសន្និដ្ឋានជាលាយលក្ខណ៍អសរដែលបានលុបចេញនៅផ្នែកខ្លះទាំងភាសាខ្មែរអង់គ្លេសបារាំងជាមួយនឹងដើមបណ្ដឹងរដ្ឋបវេណីដតេទៀតនិងមេធាវីការពារក្តីសេចក្តីសន្និដ្ឋានបញ្ចប់សាវនាការជាលាយលក្ខណ៍អសរនេះមានចំនួនតិចជាង160ទំព័រកំណត់សម្គាល់ចុងទំព័រ1000និងប្រភពច្បាប់យោង200ដែលយើងបានសង្ឃឹមថានឹងជួយដល់លោកស្រីចក្រមកាន់តែច្បាស់លាស់ជាក់ស្ដែង
Nong ka kam nat sal kram kat to robah lok lok srei cha kram. Asrai het ni. Sakadai sanathan robah yeung thngai ni. Kua tae trau ban meur khoen tha chea sakadai sanathan ban thaim ban krup te leu sakadai sanathan dai ban dak ruoch hai. Tam rayeak ka ban cheak lang veng pi panha nania. Tam mathyobai dai yeung sangkhom tha. Nang chuoy phdol ka yol dang ban thaim. Ampi kua chom ho robah yeung khnyom neu knong karanei ni. ពេលវេលានឹងមិនអនុញ្ញាតឲ្យយើងខ្ញុំអាចដកស្រង់គ្រប់ទំព័រនៃឯកសារដែលយើងបានគាំទ្រចំពោះសក្តិសន្និដ្ឋានរបស់យើងនាថ្ងៃនេះទេប៉ុន្តែលោកលោកស្រីចក្រមអាចស្វែងរកសក្តិយោងទាំងអស់នោះនៅក្នុងសក្តិសន្និដ្ឋានជាលាយលក្ខណ៍អក្សរហេតុដូចនេះសក្តិសន្និដ្ឋានបិទសាវនាការនេះគឺគ្រាន់តែជាសក្តិសង្ខេបយ៉ាងខ្លីនៃសាច់រឿងទាំងឡាយរបស់ជនរងគ្រោះនិងសាកសីដែលលោកលោកស្រីចក្រម បានស្ដាប់រួចឬរួចហើយនឹងដឹងដែលមាននៅក្នុងឯកសារនានាដែលលោកលោកស្រីបានអានរួចហើយដែរជាអក្សរចំពោះមេធាវីការពីក្តីក្រៅអំពីការដាក់សារណាដល់គ្លីដែលមានតែចំនួន16ទំព័រដោយលើកឡើងអំពីអង្គហេតុខ្លះៗគេមិនបានចាប់យកកលានុវត្តភាពនេះដើម្បីផ្ដល់ជាមុននៅមូលដ្ឋានគ្រឹះនៃភស្តុតាងអំពី ការសុំបន្ធូរបន្ថយទោសរបស់ខ្លួនឡើយហើយដូច្នេះការនេះបានត្រឹមតែអនុញ្ញាតឲ្យយើងខ្ញុំនឹងដើរមិនដឹងរត់បកវេនីឆ្លើយតបដោយផ្ទាល់ទៅនឹងសេចក្តីសន្និដ្ឋានចុងក្រោយរបស់ពួកគេប៉ុណ្ណោះនៅក្នុងសេចក្តីបដិសេធរបស់យើងការធ្វើដូច្នេះគឺដោយសារយើងបានព្យាយាមដើម្បីលើកឡើងចំពោះបញ្ហានានាដែលបានយើងជឿថាមេធាវីការពារក្តីអាចនឹងលើកជាមុន សាវនាការជំនុំជម្រះក្នុងករណីប្រមត្តនដោយសាវនាការមួយនេះដែលកំណត់វិសាលភាពត្រឹមតែទីតាំងនៃបទឧក្រិដ្ឋតែមួយនិងមនុស្សតែម្នាក់និងមិនផ្ដល់ជូននៅចម្លើយទាំងអស់សម្រាប់អ្វីៗគ្រប់បែបយ៉ាងដែលបានកើតឡើងនៅក្នុងអំឡុងពេលនៃកម្ពុជាប្រជាធិបតេយ្យបានទេប៉ុន្តែយើងសង្ឃឹមថាសាវនាការនេះនឹងបង្ហាញឲ្យឃើញថាយុត្តិធម៌និងករណីយភាព គឺជាការឆ្លើយតបដ៏មានសារៈសំខាន់បំផុតសម្រាប់ឧក្រិដ្ឋកម្មដ៏សាហាវយំក្នុងនេះអំពីយុត្ថាធិការឥឡូវនេះសូមក្រឡេកមើលភស្តុតាងនានាអំពីការបង្កើតមូលដ្ឋានយុត្ថាធិការនៃអង្គជំនុំជម្រះនេះសម្រាប់វិនិច្ឆ័យទោសជនជាប់ចោតចំពោះឧក្រិដ្ឋកម្មដែលបានចោទប្រកាន់យុត្ថាធិការរបស់លោកលោកស្រីទៅលើជនជាប់ចោតរូបនេះ ការចេញពីច្បាប់ស្ដីពីការបង្កើតអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាច្បាប់នេះផ្ដល់អំណាចឲ្យលោកលោកស្រីធ្វើការវិនិច្ឆ័យទោសមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យនិងជនទាំងឡាយណាដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះឧក្រិដ្ឋកម្មជាក់លាក់ដែលបានប្រព្រឹត្តនៅក្នុងកំឡុងថ្ងៃទី 17 មេសាឆ្នាំ 1975ដល់ថ្ងៃទី 6 មករាឆ្នាំ 1979 ឧក្រិដ្ឋកម្មទាំងនេះរួមមានទាំងការរំលោភច្បាប់កម្ពុជានិងច្បាប់អន្តរជាតិរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យដែលមានសមាជិកតាមការស្មារតីសភាតំណាងប្រជាជនតាមការបោះឆ្នោតតាមបែបប្រជាធិបតេយ្យនោះគ្រាន់តែជាការបោកបញ្ឆោតតែប៉ុណ្ណោះអំណាចពិតប្រកបស្ថិតនៅក្នុងដៃរបស់បកគមនីកម្ពុជាដែលហៅថាបកកកឬជួនកាលគ្រាន់តែហៅយ៉ាងសាមញ្ញថាបក នៅក្នុងបកអង្គការដ៏មានអំណាចបំផុតគឺគណៈកម្មការអធិការអចិន្ត្រៃយ៍ដែលជាអ្នកកំណត់អំពីគោលនយោបាយនៃរបបនេះទោះជាយ៉ាងនេះក្តីប្រជាជនត្រូវបានគេលើកទឹកចិត្តឲ្យប្រើពាក្យថាអង្គការការណានិយាយសម្ដៅទៅដល់កម្លាំងណែនាំរបស់ប្រទេសជាពាក្យអនាមិកមិនច្របល់ច្រឡំជាមួយដែលរួមទាំងចំណែកដល់បរិយាកាសជារួមនៃការរក្សាការសម្ងាត់ អវតមាននៃកណនីយភាពនិងកង្វះខាតនៃលទ្ធិប្រជាធិបតេយ្យពិតប្រាកដមិនមានការណែនាំជាក់លាក់អវតកតាមរយៈច្បាប់ជាធរមានថាតើនរណាអាចត្រូវបានពិចារណាជាមេដឹកនាំជាន់ខ្ពស់អាស្រ័យហេតុនេះអង្គជំនុំជម្រះត្រូវបានអនុញ្ញាតឲ្យពិនិត្យទៅលើករណីយុទ្ធសាស្ត្រអន្តរជាតិនៅតុលាការអតីតយូហ្គោស្លាវី មានទស្សនៈទៀនមួយដែលស្រដៀងគ្នានៃពាក្យថាមេដឹកនាំខ្ពស់បំផុតដែលត្រូវបានសង្ស័យថាជាជនទាំងឡាយណាដែលទទួលខុសត្រូវខ្ពស់បំផុត
ត្រូវបានកំណត់និយមន័យដោយតុលាការនេះថាជាការតម្រូវឲ្យមានការពិនិត្យទៅលើភាពធ្ងន់ធ្ងរនៃបទឧក្រិដ្ឋដែលបានចោទប្រកាន់និងកម្រិតនៃការទទួលខុសត្រូវរបស់ជនជាប់ចោទនៅពេលធ្វើការវិភាគអំពីភាពធ្ងន់ធ្ងរនៃបទឧក្រិដ្ឋតុលាការICTY បានគូសបញ្ជាក់អំពីកត្តាមួយចំនួនមានដូចជាវិសាលភាពពេលវេលាវិសាលភាពភូមិសាស្ត្រចំនួនជនរងគ្រោះដែលរងការប៉ះពាល់ចំនួនឧបតហេតុដាច់ដោយឡែកដែលជនជាប់ចោទត្រូវបានចោទប្រកាន់និងលក្ខណៈនៃអំពើប្រមត្តានដែលត្រូវបានប្រព្រឹត្តឡើងសម្រាប់ការវិភាគអំពីកម្រិតនៃការទទួលខុសត្រូវតុលាការបានពិចារណាថាមេដឹកនាំជាន់ខ្ពស់បំផុត មិនកំហិតត្រឹមតែមេដឹកនាំនៃគោលនយោបាយទេផ្ទុយទៅវិញតុលាការត្រូវពិនិត្យទៅលើកត្តាមួយចំនួនដូចជានិច្ចការនៃមុខនេតិវិសាលភាពពេលវេលាចំនួនអ្នកនៅក្រៅបង្គាប់ឋានៈត្រសៈរបស់ជនជាប់ចោទនៅក្នុងរចនាសម្ព័ន្ធឋានានុក្រមនិងតួនាទីប្រមត្តជាក់ស្ដែងរបស់ជនជាប់ចោទសហចក្រមសឹមកេតបានសម្រេចថាជនជាប់ចោទស្ថិតនៅក្នុងយុទ្ធាធិការ បុគ្គលរបស់អវតកថាជាជនទាំងឡាយណាដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះបទឧក្រិដ្ឋដោយមានការគិតគូរអំពីសិទ្ធិអំណាចតាមឋានានុក្រមដ៏មានប្រសិទ្ធភាពនិងជាផ្លូវការរបស់រួមទាំងការចូលរួមជាបុគ្គលរបស់គាត់ផងក្នុងនាមជាអនុលេខានិងបន្ទាប់មកជាលេខាមន្ទីរស.21ដែលបានគ្រប់គ្រងដោយផ្ទាល់ពីគណៈកម្មការតុលាការកណ្ដាល សហប្រញ្ញាសូមអញ្ជើញអង្គជំនុំជម្រះអនុវត្តតាមគោលការណ៍ណែនាំដោយមាននៅក្នុងតុលាការជាគូស្លាវីនិងសូមឲ្យកំណត់ថាអវតកមានយុទ្ធាធិការទៅលើបុគ្គលជនជាប់ចោទរូបនេះទាំងពីរទាំងជាមេដឹកនាំជាន់ខ្ពស់និងអ្នកទទួលខុសត្រូវខ្ពស់បំផុតជនជាប់ចោទគឺជាប្រធានមន្ទីរស.21ជាមន្ទីរសន្តិសុខដ៏សំខាន់បំផុតនៅក្នុងកម្ពុជាប្រជាធិបតេយ្យ នៅក្រោមសិទ្ធិអំណាចរបស់គាត់បុគ្គលិកមន្ទីរស.21បានធ្វើទារុណកម្មជាប្រព័ន្ធទៅលើអ្នកទោសដើម្បីទាញយកចម្លើយសារភាពនិងបានសម្លាប់ពួកគេចោលក្រោយពេលចម្លើយសារភាពរបស់ពួកគេត្រូវបានបញ្ចប់ការចូលរួមរបស់គាត់ក្នុងបទឧក្រិដ្ឋនានានៅមន្ទីរស.21គឺមានលក្ខណៈទូលំទូលាយចាប់ពីការបង្កើតនិងការអនុវត្តគោលនយោបាយរបស់គុក រហូតដល់ការមើលខុសត្រូវនិងការចូលរួមក្នុងការសម្លាប់តេតិននឹងការទទួលខុសត្រូវរបស់គាត់គាត់គឺជាលេខាអចិន្ត្រៃយ៍នៃស.21សើតែពេញមួយអាណត្តិក្នុងរយៈពេល3ឆ្នាំគាត់បានធ្វើអត្តអន្តរសកម្មប្រចាំថ្ងៃជាមួយគណៈកម្មការអធិការអចិន្ត្រៃយ៍គាត់បានជ្រើសរើសមនុស្សរាប់ពាន់អ្នកនៅឲ្យចូលរួមបម្រើការងារជាអ្នកក្រៅបង្គាប់របស់គាត់ ហើយគាត់គឺជាអ្នកដែលទទួលខុសត្រូវចំពោះបទឧក្រិដ្ឋនៅមន្ទីរស.21តែតាមកម្រិតជាច្រើនខុសៗគ្នាតេតិននិងភាពធ្ងន់ធ្ងរឧក្រិដ្ឋកម្មនៅមន្ទីរស.21មានបទឧក្រិដ្ឋខ្លះគឺមានលក្ខណៈធ្ងន់ធ្ងរបំផុតនៅក្នុងប្រវត្តិសាស្ត្រនៃយុទ្ធសាស្ត្រប្រមត្តអន្តរជាតិគឺថាការធ្វើទារុណកម្មជាប្រព័ន្ធការរំលោភសិទ្ធិមនុស្សដ៏ធំធេង នឹងការសម្លាប់ដែលមានរយៈពេល3ឆ្នាំដែលបានប្រព្រឹត្តទៅលើអ្នកទោសជាង 12,000 នាក់ទោះបីជាមេធាវីការពារក្តីមិនបានស្វែងរកដើម្បីតវ៉ាទៅនឹងសម្រេចរបស់សហចក្រមសឺមកេតដែលថាជនជាប់ចោទត្រូវបានគេពិចារណាថាស្ថិតនៅក្នុងប្រភេទនៃជនដែលទទួលខុសត្រូវខ្ពស់បំផុតក៏ដោយពួកគេបានឲ្យដឹងថាជនជាប់ចោទត្រូវបានគេមូលបង្កាច់យ៉ាងអយុត្តិធម៌ ពួកគេឲ្យដឹងថាមានប្រធានមន្ទីរសន្តិសុខឬក៏ប្រធានគុកជាច្រើនអ្នកផ្សេងទៀតនៅទូទាំងប្រទេសដែលមានចំនួនជនរងគ្រោះច្រើនជាងនេះទៅទៀតត្រូវបានគេសម្លាប់ដែលជាអ្នកអាចនឹងគួរតែត្រូវបាននាំមករកយុត្តិធម៌សហប្រញ្ញាសូមទទូចដល់អង្គជំនុំជម្រះឲ្យបដិសេធចោលការអះអាងដែលថាជនជាប់ចោទគឺជាជនដែលត្រូវគេមូលបង្កាច់សូមកុំមានការភាន់ច្រឡំ មន្ទីរស.21គឺជាមន្ទីរសន្តិសុខកំពូលបំផុតនៃបណ្ដាញមន្ទីរសន្តិសុខនៅទូទាំងប្រទេសដែលបានប្រតិបត្តិការធ្វើជាគុកក្នុងរបបកម្ពុជាប្រជាធិបតេយ្យ
ມັນຕີສໍ21គឺជាគុកផ្លែចាងពិសេសខុសពីគេក្នុងចំណោមគុកទាំងអស់នឹងដោយតែយើងត្រូវលើកយកមកពិភាក្សាគ្នាគឺជាជនជាប់ចោររូបនេះមានសិទ្ធនិងសម្ព័ន្ធភាពផ្លែចាងពិសេសខុសពីគេទៅនឹងមេដឹកនាំជាន់ខ្ពស់នៃរបបនេះ ភាពខុសប្លែកពីគេដល់ពិសេសនៃមន្ទីរស-21ក៏ដោយសារតែមន្ទីរសន្តិសុខនេះទទួលអ្នកទោសពីគ្រប់ទិសទីនៅទូទាំងប្រទេសពីគ្រប់ក្រសួងនីមួយៗគ្រប់អង្គភាពយោធានីមួយៗនិងពីគ្រប់អង្គភាពរដ្ឋបាលខេត្តនីមួយៗមន្ទីរស-21ក៏មានភាពផ្លែចាងពិសេសខុសពីគេផងដែរដោយសារជនរងគ្រោះត្រូវបានរាប់បញ្ចូលទាំងកម្មាភិបាល ដែលមានឋានៈតារាសាក់ពស់របស់បកគុំនីកម្ពុជានិងសូមបីតែសមាជិកគណៈកម្មការធិការចន្ត្រៃក៏មានភាពផ្លែងយ៉ាងពិសេសខុសពីគេនេះដោយជនជាប់ចោទធ្លាប់បានសារភាពរួចហើយថាមន្ទីរស-21បានឃុំខ្លួនបានធ្វើទារុណកម្មនិងបានសម្លាប់ប្រធានផ្នែកបោះសម្អាតនៃមន្ទីរសន្តិសុខនិងគុកផ្សេងមកពីកន្លែងផ្សេងៗគ្នានៅទូទាំងប្រទេស ប៉ុន្តែប្រហែលដោយសារតែឯកសារដែលជាចម្លើយសារភាពរបស់អ្នកទោសរាប់ម៉ឺនទំព័រដែលត្រូវបានធ្វើឡើងតាមរយៈការធ្វើទារុណកម្មតាមសិទ្ធិអំណាចរបស់ជនជាប់ចោទរូបនេះដែលបង្ហាញអំពីសារៈសំខាន់និងតម្លៃពិតប្រកបរបស់មន្ទីរស-21ចំពោះរបបនេះជនជាប់ចោទបានបញ្ជូនចម្លើយសារបានបញ្ជូនចម្លើយសារភាពស-21ទៅ ទៅមេដឹកនាំជាន់ខ្ពស់នៃបកគុំនីកម្ពុជាតាមរយៈការវិភាករបស់គាត់ទៅលើចម្លើយសារភាពទាំងនេះគាត់ជាឧបករណ៍មួយជួយសម្រួលក្នុងការផ្ដល់យោបល់ថាតើនរណាដែលត្រូវចាប់ខ្លួនសហប្រជារាជអាជ្ញាដឹងថាគ្មានបានសារនៃចម្លើយសារភាពពីគុកណាផ្សេងអាចមានអាចប្រៀបធៀបបានឡើយ វាមិនទំនងតតែសោះដែលថាមានគុកណាមួយផ្សេងឬប្រធានគុកណាមួយផ្សេងមានឥទ្ធិពលដូចគ្នាទៅលើយុទ្ធនាការរបស់បកគុំនីកម្ពុជានៅក្នុងការកំទេចជនដែលគេសន្មតថាជាខ្មាំងនៃរបបកម្ពុជាប្រជាធិបតេយ្យនោះទេដូច្នេះជាការត្រឹមត្រូវដែលជនជាប់ចោទរូបនេះនៃចំពោះមុខអង្គជំនុំជម្រះចំពោះឧក្រិដ្ឋកម្មដែលខ្លួនបានប្រព្រឹត្តក្នុងកំឡុងថ្ងៃទី 6មករាឆ្នាំ1969អំពីបទឧក្រិដ្ឋឥឡូវសូមក្រឡេកមើលទៅលើបទឧក្រិដ្ឋដែលបានចោទប្រកាន់នៅក្នុងដីកាបញ្ជូនរឿងទៅជំនុំជម្រះវិញម្ដងនិងភស្តុតាងដែលគ្រប់គ្រងភស្តុពីរវិមតិសង្ស័យចំពោះបទឧក្រិដ្ឋទាំងនោះមុននឹងចូលដល់ចំណុចនេះខ្ញុំសូមលើកអំពីបញ្ហានៃអង្គហេតុដែលបានព្រមព្រៀងគ្នារួចហើយក្នុងករណីនេះ ពីដំបូងនៃសាវនាការសហប្រាជ្ញាបានអានបញ្ជីអង្គហេតុដែលបានឯកភាពឬដែលមិនមានការតវ៉ាពីជនជាប់ចោតអង្គហេតុដែលបានឯកភាពគ្នាទាំងនេះពិតជាជំនួយដល់អង្គជំនុំជម្រះនៅក្នុងការកំណត់សម្រេចថាតើបញ្ហាណាខ្លះមិនទាន់បានដោះស្រាយប៉ុន្តែវាមិនបានដកហូតនៅកាតព្វកិច្ចរបស់សហប្រាជ្ញាក្នុងការបញ្ជាក់ភស្តុតាងឲ្យពុះពីវិមតិសង្ស័យ ពីករណីនេះប្រឆាំងនឹងជនជាប់ចោទទេអ្វីដែលគួរឲ្យកត់សម្គាល់នៅពេលករណីនេះមានការរីកចម្រើនទៅមុខជនជាប់ចោតបានសារភាពកាន់តែច្រើនឡើងអំពីអង្គហេតុនានាដែលបានបង្ហាញនៅចំពោះមុខគាត់ប៉ុន្តែវាក៏មានភាពមិនស៊ីសង្វាក់គ្នានិងចន្លោះប្រហោះមួយចំនួននៅក្នុងសេចក្តីសារភាពរបស់គាត់អាស្រ័យហេតុនេះ យើងខ្ញុំសូមស្នើដល់អង្គជំនុំជម្រះពិនិត្យទៅលើខ្វះតាងនៅពេលធ្វើការពិចារណាពីសាលក្រមរបស់ខ្លួនដោយមិនគ្រាន់តែយោងទៅលើតែអង្គហេតុដែលបានឯកភាពគ្នានោះទេជាការសំខាន់សំឡំដែរគេត្រូវកត់សម្គាល់ចំពោះជនជាប់ចោតដែលមិនព្រមឯកភាពនៅក្នុងករណីនេះគាត់មិនបានឯកភាពគាត់បានប្រព្រឹត្តបទឧក្រិដ្ឋទាំងនោះដោយចេតនាទេប៉ុន្តែ បានធ្វើតាមបញ្ជានឹងការបង្ខិតបង្ខំរបស់ថ្នាក់លើដែលបង្ខំឲ្យគាត់ប្រព្រឹត្តបទឧក្រិដ្ឋទាំងនោះដូច្នេះទោះបីជាគាត់បានសារភាពអំពីអង្គហេតុជាច្រើននៅក្នុងដីកាបញ្ជូនរឿងទៅជំនុំជម្រះតាក់ទិននឹងសកម្មភាពឧក្រិដ្ឋនៅមន្ទីរស-21របស់គាត់ក៏ដោយ
ក៏គាត់បានសារភាពតិចតួចប៉ុណ្ណោះអំពីចេតនាឧក្រិដ្ឋរបស់គាត់និយាយដល់ខ្លីគាត់បានអះអាងថាទោះបីជាគាត់ជាអ្នកអនុម័តប័ណ្ណបញ្ជាឧក្រិដ្ឋនេះក្តីក៏គាត់បានធ្វើដូច្នេះដោយសារតែមានការគំរាមកំហែងសម្រាប់ជីវិតគាត់ពីថ្នាក់លើរបស់គាត់តែប៉ុណ្ណោះដោយលោកប្រធានលោកស្រីចក្រមជ្រាបស្រាប់ហើយថាបំណងឧក្រិដ្ឋគឺជាចំណុចសំខាន់សម្រាប់ធ្វើការកំណត់សម្រាប់អំពីការទទួលខុសត្រូវចំពោះបទឧក្រិដ្ឋណាមួយដូចគ្នានឹងអំពើឧក្រិដ្ឋដែរនៅក្នុងករណីនេះអំពើខកខានមិនមានការព្រមព្រៀងរវាងគាត់ចំពោះបំណងឧក្រិដ្ឋពេញលេញផ្អែកទៅលើភ័ស្តុតាងដាក់កំហិតចំពោះអនុភាពនៃការព្រមព្រៀងរបស់គាត់ចំពោះអង្គហេតុនានាហេតុដូច្នេះសូមចងចាំថាកង្វះខាតដ៏សំខាន់នៃការព្រមព្រៀងរបស់គាត់លើអំពើព្រហ្មទណ្ឌរបស់គាត់ចាប់ពីការស៊ើបសួររហូតដល់ពេលសវនាការយើងខ្ញុំសន្និដ្ឋានថាអង្គជំនុំជម្រះសាលាដំបងគួរតែធ្វើការពិនិត្យទៅលើភ័ស្តុតាងទាំងមូលនៅពេលពិចារណាអំពីសាលក្រមរបស់ខ្លួនដោយមិនគ្រាន់តែយោងលើអង្គហេតុដែលបានព្រមព្រៀងគ្នាប៉ុណ្ណោះទេដោយជនចាប់ចោតបានទទួលយកហើយថាក្នុងកម្ពុជាប្រជារបបកម្ពុជាប្រជាធិបតេយ្យมันមានរចនាសម្ព័ន្ធច្បាប់ត្រឹមត្រូវมันមានប្រព័ន្ធយុត្តិធម៌ត្រឹមត្រូវទេมันមានតុលាការมันមានកងកម្លាំងនគរបាលនិងក៏มันមានច្បាប់បោះពុំផ្សាយដែលប្រជាជនកម្ពុជាអាចយកធ្វើជាគោលការណ៍ណែនាំទេទុយមកវិញមន្ទីរសន្តិសុខនានាត្រូវបានបង្កើតឡើងនៅទូទាំងប្រទេសដែលនៅក្នុងមន្ទីរសន្តិសុខទាំងនេះបកគមនីកម្ពុជាបានឃុំឃាំងសួរចម្លើយធ្វើទរណកម្មនិងសម្លាប់ចោលជនណាដែលគេបានភ្ជាប់ទៅនឹងអតីតរបបសាធារណរដ្ឋខ្មែរឬជនណាដែលត្រូវគេសង្ស័យពីបទល្មើសប្រឆាំងនឹងរបបកម្ពុជាប្រជាធិបតេយ្យថ្មីគ្រប់ពេលទាំងអស់មិនមានការការពារផ្លូវច្បាប់សិទ្ធិទទួលបានការជំនុំជម្រះក្តីឬតំណាងដោយត្រឹមត្រូវយុត្តិធម៌ឡើយសម្រាប់ជនដែលត្រូវគេចាប់ខ្លួនទាំងនោះជនចាប់ចោតបាននិយាយនៅក្នុងពេលសវនាការវាជាការត្រឹមត្រូវជាងបើសិនគេពិពណ៌នាអំពីមន្ទីរសន្តិសុខទាំងអស់ថាជាបន្ទប់ស្លាប់ជាជាងថាជាគុកដោយសារគេគ្មានក្តីសង្ឃឹមថានឹងមានការដោះលែងទេហេតុអ្វីបានជាមនុស្សត្រូវបានគេប្រព្រឹត្តមកលើយ៉ាងសាហាវឃោឃៅដូច្នេះហេតុអ្វីបានជាមនុស្សយ៉ាងច្រើនត្រូវបានគេសម្លាប់ខ្វះតាងបានបង្ហាញថាបកគមនីកម្ពុជាបានអនុវត្តការធ្វើទុកបុកម្នេញខាងនយោបាយនៅក្នុងលើវិសាលភាពថ្នាក់ជាតិការសម្លាប់ត្រូវបានជំរុញដោយគោលនយោបាយបករឹងនិងរើសអើងដើម្បីកំទេចខ្មាំងទាំងអស់នៃរបបនេះជានិយមន័យសំដៅទៅលើបុគ្គលណាដែលត្រូវបានគេគិតថាវិវត្តតាមឆ្នាំដែលកន្លងផុតទៅនៅដើមដំបូងនៃរបបកាលកម្ពុជាប្រជាធិបតេយ្យជនរងគ្រោះនៃគោលនយោបាយគឺជាមន្ត្រីនិងយោធារបស់អតីតរបបសាធារណរដ្ឋខ្មែរដល់ឆ្នាំ1976ប្រព័ន្ធកម្មសិទ្ធិដីធ្លីនិងទ្រព្យសម្បត្តិឯកជនទាំងអស់ត្រូវបានបំបត្តិចោលទីក្រុងនានាត្រូវបានជន់លៀសដោយបង្ខំហើយប្រជាជនកម្ពុជាទាំងមូលត្រូវបានបណ្ដេញឲ្យទៅរស់នៅធ្វើការតាមសហករណ៍ឬការរដ្ឋាភិបាលផ្សេងៗប្រជាជនដែលពីមុនមិនធ្លាប់ជាកសិករងាយនឹងត្រូវចាប់ខ្លួនដោយសារតែមាននិន្នាការទុនទៅរកពួកមូលធនពួកសក្តិភូមិនិងពួកផ្សេងទៀតដែលគេហៅថាពួកជិះជាន់គេហើយជាចុងក្រោយបកកុម្មុយនីសកម្ពុជាបានចាប់ផ្ដើមដាក់ចំណុចដៅរបស់ខ្លួនទៅលើក្រុមមនុស្សរបស់ខ្លួនឯងដោយដែលចំនួនមនុស្សយ៉ាងច្រើនត្រូវបានបោះសម្អាតពីក្នុងចំណោមមនុស្សដែលមានឋានៈត្រស័កក្នុងជួរបដិវត្តឯកសារដែលមានការដកស្រង់យ៉ាងច្រើនចុះថ្ងៃក្នុងខែមីនាឆ្នាំ1976ចេញពីគណៈកម្មការអធិការកណ្ដាលនៃបកកុម្មុយនីសកម្ពុជាបើតាមឯកសារនេះបានកំណត់សិទ្ធិអំណាចក្នុងការកំទេចខ្មាំងទាំងខាងក្នុងនិងក្រៅជួរចាប់តាំងពីពេលនោះមកជនរងគ្រោះភាគច្រើនបំផុតគឺជាអ្នកដែលត្រូវបានគេបោះសម្អាតនៅក្នុងផ្ទៃបកនៅក្នុងជួរកងទ័ពចាប់តាំងពីថ្ងៃដំបូងនៃរបបនេះប្រទេសកម្ពុជានិងប្រជាជនវៀតណាមត្រូវបានគេដាក់ចំណុចដាវយ៉ាងពិសេសជាសត្រូវស្លាប់រស់របស់កម្ពុជាប្រជាធិបតេយ្យ
ក្នុងប្រទេសកម្ពុជាបកកុម្មុយនីកម្ពុជាបានអនុវត្តការបោះសម្អាតប្រឆាំងនឹងអនិច្ចជនវៀតណាមទាំងអស់ឬជនណាដែលគេសង្ស័យថាកំពុងតែស្វែងរកការអាណិតអាសូរពីវៀតណាមតាមបណ្ដោយព្រំដែនគោកនិងព្រំដែនទឹករបស់ខ្លួនកម្លាំងកម្ពុជាប្រជាធិបតេយ្យបានធ្វើការលុកលុយប្រដាប់អាវុធម្ដងហើយម្ដងទៀតនៅក្នុងទឹកដីវៀតណាមចាប់តាំងពីខ្លួនដណ្ដើមបានអំណាចភ្លាម ក្នុងឆ្នាំខែមេសាឆ្នាំ1721ប៉ុន្តែដល់ពេលដំណាក់ការនោះទីហានឹងជន់ស៊ីវិលវៀតណាមជាច្រើនអ្នកត្រូវបានចាប់ខ្លួននិងសម្លាប់ចោលជាស្រេចនៅមន្ទីរស-21ប៉ាក់កុម្មុយនីកម្ពុជាបានអនុវត្តការបោះសម្អាតដោយគ្មានមេត្តាប្រឆាំងនឹងកម្មាភិបាលខ្លួនឯងផ្ទាល់ជាមេដឹកនាំជាន់ខ្ពស់ដែលគេសង្ស័យថាក្បត់មន្ទីរស-21បានអនុវត្តនិងជួយសម្រួលដោយផ្ទាល់ទៅលើការបោះសម្អាតនេះដោយទទួលយកអ្នកទោសយ៉ាងច្រើនមកពីតំប
12,011 ត្រូវបានចាប់បញ្ជូនទៅមន្ទីរស-21យ៉ាងហោចណាស់មនុស្ស11461ត្រូវបានចាប់ខ្លួនពីភូមិភាគបូព៌ានិងបញ្ជូនទៅមន្ទីរស-21នៅពេលគេដាក់ចំណុចទៅលើក្រសួងអ្នកទោសជាង4000នាក់ត្រូវបានចាប់ខ្លួននិងបញ្ជូនខ្លួនទៅមន្ទីរស-21ទាំងក្រសួងថ្នាក់មជ្ឈិមរបស់កម្ពុជាប្រជាធិបតេយ្យដែលស្ថិតនៅក្នុងនិងជុំវិញភ្នំពេញនិងក្រសួងអមភូមិភាគនានាមន្ទីរស-21គឺជាឧបករណ៍មួយជួយសម្រួលដល់ការបោះសម្អាតនៅក្នុងជួរកងទ័ពរបស់កម្ពុជាប្រជាធិបតេយ្យទាំងមូលរួមទាំងនៅអគ្គសេនាធិការយោធានៅថ្នាក់មជ្ឈិមថ្នាក់វិរៈសេនាធំនិងកងពលធំតាមភូមិភាគនិងកងឆ្លបបុគ្គលិកយោធារបស់កម្ពុជាប្រជាធិបតេយ្យជាច្រើនពាន់នាក់ត្រូវបានចាប់ខ្លួននិងសម្លាប់ចោលនៅមន្ទីរស-21ចាប់តាំងពីដើមដំបូងក្នុងឆ្នាំ1960ការបោះសម្អាតនេះបានត្រួសត្រាយផ្លូវជាតួយ៉ាងសម្រាប់ការបោះសម្អាតបន្តទៀតទៅលើកម្មាភិបាលស៊ីវិលជនជាប់ចោតបានឯកភាពទៅលើសេចក្តីលំអិតដ៏សំខាន់អំពីការបង្កើតទីតាំងរូបសន្តានិងប្រតិបត្តិការរបស់មន្ទីរស-21គាត់ទទួលយកដោយបានបញ្ជាក់ថាមន្ទីរស-21ត្រូវបានបង្កើតឡើងក្នុងកិច្ចប្រជុំមួយដែលមានការកោះធ្វើឡើងដោយនាយអគ្គសេនាធិការយោធាសុនសេននៅថ្ងៃទី 15 ខែសីហាឆ្នាំ1965នឹងបានក្លាយទៅជាមន្ទីរដែលមានប្រតិបត្តិការពេញលេញចាប់ពីខែតុលាឆ្នាំនោះមកគាត់ឯកភាពថាអគារមន្ទីរស-21ត្រូវបានផ្លាស់ទៅកាន់ទីតាំងមួយចំនួននៅក្នុងពេល 8 ខែដំបូងនៃប្រតិបត្តិការរបស់ខ្លួនដែលនៅចុងក្រោយត្រូវបានបោះទីតាំងក្នុងបរិវេណនៃវិទ្យាល័យបញ្ញាយ៉ាតនៅភ្នំពេញមានទីតាំងស្ថិតនៅចន្លោះផ្លូវលេខ 113 131 និងផ្លូវ350គម្រោងប្លង់និងរូបសន្ឋានបន្ទប់ឃុំឃាំងបន្ទប់សួរចម្លើយនិងអគាររដ្ឋបាលមិនត្រូវបានតវ៉ាពីមេធាវីការពារក្តីទេ ហើយមុខងារជាចម្បងរបស់អង្គភាពនៃបុគ្គលិកនីមួយៗដែលបម្រើការងារនៅទីនោះក៏គ្មានការតវ៉ាដែរដោយយើងបានឃើញរួចមកហើយបរិវេណកណ្ដាលនៃសាលានេះនិងអគារសំខាន់ៗទាំង 5 ដែលស្ថិតនៅក្នុងសាលានេះគឺជាបេះដូងនៃប្រតិបត្តិការរបស់មន្ទីរស-21នៅពេលណាមួយក៏ដោយអ្នកទោសប្រមាណ 1,500 នាក់អាចត្រូវបានគេឃុំខ្លួននៅផ្នែកនៃអគារសម្រាប់ឃុំឃាំងបរិវេណកណ្ដាលត្រូវបានហុំព័ទ្ធដោយរបងសង្កសីខ្ពស់ដែលមានបន្លោលលួសព័ទ្ធជុំវិញពីលើឆ្មាំយាមកាមប្រដាប់ដោយអាវុធជាច្រើនជាន់បានល្បាតទាំងខាងក្នុងនិងខាងក្រៅទីតាំងមន្ទីរស-21ដែលស្ថិតនៅជុំវិញក្បែរបរិវេណកណ្ដាលរួមមានមន្ទីរសួរចម្លើយសម្រាប់អ្នកទោសទូទៅនិងអ្នកទោសពិសេសឬអ្នកមានឋានៈត្រៈសាខ្ពស់ មជ្ឈមណ្ឌលពេទ្យជាទីកន្លែងអ្នកទោសត្រូវគេនាំយកទៅបូមឈាមដោយបង្ខំ
និងភ័ស្តុតាងសម្រាប់គុតគួងផ្នែកពេទ្យនិងសម្ភារៈគុតគួងដទៃទៀតសង្កាត់សម្រាប់បុគ្គលិកមន្ទីរស-21រស់នៅបន្ទប់សម្រាប់បុគ្គលិករៀនសូត្រផ្នែកនយោបាយនិងបន្ទប់សម្រាប់គ្រប់គ្រងផ្នែកបោះពុំផ្សាយបរិវេណខាងក្រៅជុំវិញផាសុបកររណបទាំងនេះក៏ត្រូវបានរក្សាទុកផងដែរមន្ទីរស-21គឺជាមណ្ឌលធ្វើទារុណកម្មនិងសម្លាប់ជាប្រព័ន្ធមន្ទីរនេះមានប្រសិទ្ធភាពយ៉ាងខ្លាំងវិន័យគឺតឹងរ៉ឹងការសម្ងាត់ត្រូវបានប្រកាន់យ៉ាងខ្ជាប់ជួនបុគ្គលិកត្រូវបានរៀបចំតាមខ្សែយោធាអង្គភាពនានាបំពេញមុខនាទីផ្សេងផ្សេងដាច់ដោយឡែកពីគ្នាហើយអ្នកទោសទាំងអស់ត្រូវបានជៀមកាមយ៉ាងដិតដល់ដោយប្រកាន់យកនៅលក្ខខណ្ឌយ៉ាងដូចនេះដើម្បីបំផ្លាញចោលទាំងស្រុងនៅសេចក្តីថ្លៃថ្នូរនិងគំនិតក្នុងការតដៃដោយសារតែមន្ទីរស-21មិនមែនកើតឡើងសាមញ្ញត្រឹមតែឃុំខ្លួនអ្នកទោសនៅពេលណាសម្លាប់ពួកគេប៉ុណ្ណោះទេប៉ុន្តែក៏ដើម្បីបានចម្លើយសារភាពជាលាយលក្ខណ៍អក្សរពីពួកគេផងដែរអង្គភាពបុគ្គលិកធំជាងគេទាំងពីរគឺផ្នែកការពារនិងផ្នែកសួរចម្លើយផ្នែកការពារមានការទទួលខុសត្រូវលើមុខនេតិទាំងអស់តេតិននឹងការដឹកជញ្ជូនការយាមកាមនិងការសម្លាប់អ្នកទោសផ្នែកសួរចម្លើយត្រូវបានចែកចេញជាផ្នែកដែលត្រូវសួរអ្នកទោសសំខាន់និងសួរអ្នកទោសធម្មតាដោយអង្គជំនុំជម្រះបានស្ដាប់រួចមកហើយនៅមានការបែងចែកបន្តទៀតនៅក្នុងក្រុមទាំងនោះដូចជាក្រុមធ្វើទារុណកម្មដែលហៅថាក្រុមក្តៅក្រុមមិនធ្វើទារុណកម្មហៅថាក្រុមត្រជាក់និងក្រុមប្រើបច្ចេកទេសដែលគេស្គាល់ថាក្រុមបង្គៀមដែលជាក្រុមធ្វើទារុណកម្មរបៀបផ្សេងមួយទៀតនិងជាក្រុមសួរសំណួរសារចោះសារឡើងដើម្បីបំបែកឆន្ទៈរបស់អ្នកទោសណាដែលមិនងាយឆ្លើយសារភាពអង្គជំនុំជម្រះបានស្ដាប់សក្ខីកម្មរបស់អតីតសមាជិកបុគ្គលិកនៃមន្ទីរស-21រួចមកហើយពួកគេភាកច្រើនបំផុតមានប្រវត្តិជាកសិករធម្មតាដោយពុំមានការអប់រំជាផ្លូវការទេមានខ្លះក្មេងមែនទែនជាកត្តាងាយស្រួលដល់អ្នកបដិវត្តន៍ជើងចាស់ក្នុងការបញ្ចូលមនោគមវិជ្ជាទៅលើពួកគេភាកច្រើននៃអតីតសមាជិកបុគ្គលិកទាំងនោះមិនមានទឹកចិត្តមុតស្រួចក្នុងការនិយាយអំពីការងារដែលពួកគេបានធ្វើនៅមន្ទីរស-21ទេមិនមានអ្វីដែលគួរឲ្យមិនទិលសង្ស័យទេថាពួកគេមានការពាក់ព័ន្ធនៅក្នុងឧក្រិដ្ឋកម្មនានានៅមន្ទីរស-21ជាឧក្រិដ្ឋកម្មដែលជួនកាលមិនអាចញ៉ាំងឲ្យគេសារភាពបាននេះប្រហែលជាដោយសារគេខ្លាចថាពួកគេនឹងទទួលការចោទប្រកាន់ខ្លាចចាប់ខ្លួននិងខ្លាចគេនាំខ្លួនមកវិនិច្ឆ័យទោសប៉ុន្តែសមាជិកបុគ្គលិកដែលជាអ្នកនៅក្រោមបង្គាប់គេទាំងអស់នេះមិនមែនជាអ្នកដែលមានឥទ្ធិពលឬអំណាចទេពួកគេមិនមែនជាអ្នកបង្កើតឬអភិវឌ្ឍគោលនយោបាយនានាស្ដីពីការតាមរកនិងកំទេចខ្មាំងទេប្រហែលមានការលើកឡើងចំពោះអតីតអ្នកសួរចម្លើយឈ្មោះមុំណៃដែលជាអ្នកទទួលបានការអប់រំខ្ពស់និងជាអ្នកនៅតែជាជនកុម្មុយនីសដែលមិនទាន់បានកសាងខ្លួននៅឡើយរហូតមកដល់បច្ចុប្បន្ននេះសមាជិកទាំងនេះមានការយល់ដឹងតិចតួចអំពីទស្សនវិជ្ជារបស់បកកុម្មុយនីសកម្ពុជានិងគ្មានជំនឿរឹងមាំក្នុងមនោគមវិជ្ជានេះទេសមាជិកបុគ្គលិកធម្មតារបស់មន្ទីរស-21គឺជាឧបករណ៍ដែលខ្លួនបានប្រើប្រាស់ដោយកម្មាភិបាលជាន់ខ្ពស់និងអ្នកបានកែតម្រង់និងបោកបញ្ឆោតដោយជនជាប់ចោតនិងគណៈកម្មការធិការមន្ទីរស-21នៅគ្រប់ថ្នាក់និងគ្រប់ឱកាសទាំងអស់គោលនយោបាយបកកុម្មុយនីសកម្ពុជាលើការកំទេចខ្មាំងត្រូវបានពង្រឹងអនុវត្តជាបន្តបន្ទាប់បុគ្គលិកមន្ទីរស-21បានចូលរួមប្រជុំនិងចូលរួមវគ្គអប់រំនយោបាយយ៉ាងភ្ជាប់ជួនពួកគេតម្រូវឲ្យអានទស្សនាដីតុងបដិវត្តនិងយុវជនយុវនារីបដិវត្តវិសុរបស់កម្ពុជាប្រជាធិបតេយ្យបានផ្សាយជាទៀងទាត់តាមឧបករណ៍បំពងសម្លេងនៅក្នុងគុកបុគ្គលិកត្រូវបានគេធ្វើឲ្យជ្រុតជ្រាបទាំងស្រុងពីវប្បធម៌បដិវត្តតាមភាសាដែលគេតម្រូវឲ្យប្រើប្រាស់និងតាមរយៈការកាន់ប្រកាន់ភ្ជាប់ជួនដែលគេមិនអាចសួរណែនាំនៅមេគានយោបាយដែលគេនោះជាការទៀមទាចំពោះពួកគេមានការលើកឡើងថាកម្រិតនៃអរិយធម៌នៅក្នុងសង្គមមួយ
ត្រូវបានធ្វើការវិនិច្ឆ័យដោយការឲ្យចូលនៅក្នុងគុករបស់ខ្លួនមិនមានការតម្រូវឲ្យអង្គជំនុំជម្រះសាលាដំបងធ្វើការវិនិច្ឆ័យលើសិលធម៌របស់សង្គមទាំងនោះទេប៉ុន្តែគ្រាន់តែឲ្យកំណត់អំពីការទទួលខុសត្រូវរបស់បុគ្គលណាម្នាក់ចំពោះឧក្រិដ្ឋកម្មជាក់លាក់ទាំងឡាយដែលបានកើតឡើងនៅមន្ទីរស-21តែប៉ុណ្ណោះហើយវិធីដ៏ច្បាស់លាស់ជាងគេបំផុតនោះ គឺប្រហែលជាការបង្ហាញឲ្យឃើញអំពីឧក្រិដ្ឋកម្មទាំងនេះគឺការស្រាវជ្រាវជាថ្មីឡើងវិញរកមើលស្នាមដានដែលការធ្វើដំណើរដល់ប្រកបដោយភាពគួរឲ្យរន្ធត់ឬរន្ធត់របស់ពួកអ្នកទោសចាប់តាំងពីពេលត្រូវបានចាប់ខ្លួនរហូតដល់ពេលត្រូវគេសម្លាប់មន្ទីរស-21ត្រូវបានគេស្គាល់ថាជាកន្លែងមួយដែលមិនអាចរត់គេចចេញពីទីនោះមកវិញបានទេ គឺដោយសំណាងទាំងស្រុងហើយដែលអង្គជំនុំជម្រះនេះបានបើកធ្វើសាវនាការស្ដាប់ដោយផ្ទាល់នៅភ័ស្តុតាងដែលដល់ដោយមនុស្ស3នាក់ដែលធ្លាប់បានជាប់ជាអ្នកទោសនៅទីនោះដោយសារតែទេពកោសលរបស់ពួកគេទាំងនោះជាជាងគំនូរនិងជាងចម្លាក់ទើបបានរួចជីវិតពួកគេឲ្យរួចផុតពីការយកទៅសម្លាប់ចោលភ្លាមៗ បន្ទាប់ពីពួកគេទៅដល់មន្ទីរស-21ក្នុងនាមជាអ្នកទោសការដួលរលំនៃរបបកម្ពុជាប្រជាធិបតេយ្យនៅដើមខែមករាឆ្នាំ1979និងភាពវឹកវរច្របូកច្របល់ដែលកើតឡើងបានបន្តពីនោះបានផ្ដល់ភាពសំណាងដល់ពួកគាត់រត់គេចខ្លួនបើពុំនោះទេពួកគេមុខជាត្រូវគេផ្ដន់ទោសប្រហារជីវិតជាក់ជាពុំខានឡើយ ពួកអ្នកទោសភាគច្រើនណាស់ប្រហែលត្រូវបានគេចាប់ខ្លួនដោយមិនបានការព្រមានឲ្យដឹងជាមុនមកពីតាមបណ្ដាអង្គភាពស៊ីវិលឬយោធានានាពួកគេអាចត្រូវបានគេសង្ស័យនឹងជឿថាត្រូវបានគេយកចេញឲ្យទៅកាន់កន្លែងផ្សេងទៀតដើម្បីយកទៅធ្វើការអប់រំកែប្រែធ្វើការសាកពិសោធន៍ខាងវេជ្ជសាស្ត្រឬដើម្បីឲ្យទៅបំពេញភារកិច្ចឲ្យអង្គការនៅការរដ្ឋាភិបាលផ្សេងទៀត ពួកគេប្រហែលជាត្រូវគេចាប់ខ្លួនភ្លាមៗដោយលួចលាក់មិនឲ្យដឹងហើយជាញឹកញយតែងតែធ្វើឡើងក្នុងពេលយប់អតីតអ្នកទោសនឹងជាអ្នកដែលរស់រានមានជីវិតនៅមន្ទីរស-21ឈ្មោះវណ្ណាតបានរៀបរាប់អំពីថាតើគាត់ត្រូវគេបញ្ជូនទៅថ្នាក់ស្រុកនិងទៅថ្នាក់មន្ទីរសន្តិសុខភូមិភាគហើយត្រូវគេធ្វើទារុណកម្មសួរចម្លើយបែបដូចនេះដោយមិនដាច់ខ្លះគាត់បានរៀបរាប់អំពីការធ្វើដំណើរ ដល់ប្រកបដោយព្រឺរន្ធត់តាមរថយន្តកាមីញ៉ុងនៅពេលយប់ទៅកាន់មន្ទីរស-21ដោយត្រូវគេដាក់ខ្នោះជើងរួមជាមួយនឹងអ្នកទោសចំនួន 20 ទៅ 30 អ្នកផ្សេងទៀតរូបគាត់និងអ្នកទោសផ្សេងៗទៀតត្រូវបានគេនាំមុខឲ្យដើរចូលទៅក្នុងពន្ធនាគារដោយទាក់ជើងរកកលចង់ដួលដោយមានចងមុខនិងមានខ្សែពួរចងរុំនៅត្រង់ក ដែលត្រូវបានឆ្មាំគុកនិយាយលក់លុយនិងសើចចំអកដាក់នៅពេលឆ្លងកាត់តាមខ្លោងទ្វារធំអ្នកទោសភាគច្រើនត្រូវបានគេឲ្យតម្រៀបជួរនៅទីធ្លាកណ្ដាលនៃអាគារកើបុគ្គលិកនៃអង្គភាពខាងឯកសារបានធ្វើការកត់ត្រាប្រវត្តិសង្ខេបរបស់អ្នកទោសម្នាក់ៗបន្ទាប់មកពួកគេត្រូវបានគេថតរូបថតសខ្មៅដែលផ្ដិត រួចសម្រាប់រាប់ពាន់សន្លឹកបាននៅសល់នៅឡើយក្នុងពេលដែលយួងវែងបន្ទាប់ពីម្ចាស់របស់រូបថតទាំងនេះត្រូវបានគេសម្លាប់បាត់ទៅហើយរូបភាពទាំងនេះស្ថិតនៅជាការចងចាំដ៏មានខ្លាំងក្លាមួយអំពីភាពភ័យខ្លាចការលបស្មារតីកំហឹងនិងការតូចចិត្តដែលអ្នកទោសត្រូវតែមានអារម្មណ៍បែបនេះក្នុងពេលដែលពួកគេបានមកដល់មន្ទីរស-21អ្នកទោសទាំងអស់ត្រូវបានគេថតរូប នឹងរៀបចំចំណាត់ថ្នាក់បន្ទាប់មកទៀតអមដំណើរទៅកាន់កន្លែងឃុំឃាំងនានាដោយផ្អែកលើមូលដ្ឋាននៃការសន្និមត់អំពីសារៈសំខាន់នឹងការយល់ឃើញអំពីភាពដែលអាចធ្វើឲ្យមានគ្រោះថ្នាក់អ្នកទោសភាគច្រើនបំផុតត្រូវបានគេឃុំខ្លួននៅក្នុងបន្ទប់ឃុំឃាំងរួមនានាមានអ្នកទោសចំនួនរាប់សិបត្រូវបានគេដាក់ច្រវាក់ជាប់ជាមួយគ្នាអតីតឆ្មាំគុកឈ្មោះឈុនផលបានរៀបរាប់អំពីស្ថានភាព ដែលធ្វើឲ្យភ័យតក់ស្លុតដែលមានអ្នកទោសជាច្រើនត្រូវបានឃុំខ្លួននៅក្នុងនោះដោយជាប់ខ្នោះជើងតម្រៀបគ្នាជាជួរយ៉ាងវែង
ដែលគ្មានអ្វីស្លៀកពាក់ទេគឺមានតែខោអាវរហែករចៃតែប៉ុណ្ណោះគេឲ្យហូបតែបបររាវប៉ុន្មានស្លាប់ព្រាហើយងូតទឹកសម្អាតខ្លួនដោយសារការបាញ់ទុយោទឹកពីចម្ងាយស្រោចទឹកទៅលើកន្លែងដែលពួកគេដេកវណ្ណាតបានរៀបរាប់អំពីថាតើគាត់បានបាត់បង់សេចក្តីថ្លៃថ្នូរបែបដូចម្តេចខ្លះក្នុងស្ថានភាពបែបនេះតាមពាក្យរបស់គាត់និយាយថាពួកអ្នកទោសត្រូវបានគេប្រព្រឹត្តចំពោះខ្លួនដូចជាសត្វធាតច្រើនជាងជាមនុស្សគេមិនអនុញ្ញាតឲ្យអ្នកទោសធ្វើចលនាងើបអង្គុយឬនិយាយគ្នាឡើយមានការសម្អាតឬអនាម័យត្រឹមត្រូវទេហើយគេតម្រូវឲ្យអ្នកទោសបន្ទោបង់នៅក្នុងកេះដែកដែលគេហុចបន្តគ្នាចុះឡើងនៅក្នុងបន្ទប់ជំងឺនិងដំកាត់ផ្សេងៗគឺបានកើតឡើងពាសពេញអ្នកទោសមួយចំនួនបានស្លាប់នៅកន្លែងដែលពួកគេដេកក៏ប៉ុន្តែសាកសពនៅជាប់ខ្នោះនៅឡើយដែលជាប់គ្នាជាមួយអ្នកទោសដទៃទៀតសម្រាប់មួយរយៈពេលជាបន្តទៅទៀតពួកអ្នកទោសត្រូវបានកាត់បន្ថយឲ្យនៅក្នុងស្ថានភាពមួយគួរឲ្យអាណិតអាសូរណាស់មានភាពស្គមស្គាំងឃើញតែស្បែកដណ្ដប់ឆ្អឹងព្រមទាំងអត់អាហារពួកគេបានខំប្រឹងព្យាយាមបរិភោគសត្វល្ហិតសត្វល្អិតដែលធ្លាក់មកលើអំពូលភ្លើងដើម្បីបងចំអែតនៅការស្រេកឃ្លានទោះបីជាដឹងថាបើសិនជាត្រូវគេឃើញនោះខ្លួនមុខជានឹងត្រូវគេដាក់ទណ្ឌកម្មយ៉ាងធ្ងន់ធ្ងរជាពំខានក៏ដោយពួកគេបានបាត់បង់អស់នៅចេតនាដែលចង់រស់នៅតទៅទៀតមានអ្នកទោសមួយចំនួនបានព្យាយាមធ្វើអាឃាតអត្តឃាតទោះបីជានៅក្នុងបន្ទប់ឃុំឃាំងទាំងនោះមានលក្ខខណ្ឌយ៉ាងតឹងរ៉ឹងនិងមានឆ្មាំគុកយាមកាមយ៉ាងច្រើនដែលមិនងាយមានឱកាសអាចធ្វើបែបនេះក៏ដោយអ្នកទោសភាគច្រើនត្រូវបានគេសួរចម្លើយពួកគេត្រូវគេយកចេញពីបន្ទប់ឃុំឃាំងទៅនិងបណ្ដាលដោយឆ្មាំគុកដែលប្រដាប់ដោយអាវុធទៅកាន់បន្ទប់សួរចម្លើយសម្រាប់ម្នាក់ម្នាក់ដែលនៅទីនោះពួកគេត្រូវបានដាក់ឲ្យស្ថិតនៅក្រោមការគំរាមកំហែងការសម្លុតបំភ័យអំពើហិង្សានិងការធ្វើទារុណកម្មជាច្រើនប្រភេទផ្សេងៗគ្នាអតីតអ្នកកុសអ្នកទោសនឹងដែលនៅរស់រានមានជីវិតឈ្មោះជុំអីបានទទួលរងនឹងការប្រព្រឹត្តតកម្មដ៏សែនអាក្រក់អាក្រៃមកលើរូបគាត់ការជួបប្រទះនៅបាត់ពិសោធន៍របស់គាត់បានធ្វើឲ្យគាត់បាក់ស្បាតយ៉ាងខ្លាំងអង្គជំនុំជម្រះសាលាដបងជាអ្នកធ្វើបានធ្វើសាកសីលើគេដំបូងមកអស់អំពីថាតើសពបីតែបានកន្លងផុតទៅអស់ជាង30ឆ្នាំហើយក្តីក៏មកទល់ពុសពថ្ងៃនេះគាត់នៅតែមានការឈឺចាប់នៅក្នុងចិត្តក្នុងការរាយរាប់ឡើងវិញអំពីអ្វីដែលបានកើតឡើងគាត់បានរៀបរាប់អំពីថាតើគេយកគាត់ចេញពីបន្ទប់ឃុំឃាំងរបស់គាត់ចងមុខគាត់និងបញ្ជាឲ្យគាត់អង្គុយនៅក្នុងបន្ទប់មួយដែលមានឈាមខ្ទាតប្រឡាក់ពាសពេញដែលនៅស្រស់ស្រស់នេះតាមរបៀបដូចម្តេចខ្លះគាត់ត្រូវបានគេសួរចម្លើយអំពីការចូលរួមរបស់គាត់ក្នុងគម្រោងផែនការក្បត់របស់ពួកសេអានិងកាស៊ីបេនៅពេលដែលគាត់បាននិយាយប្រាប់ទៅពួកអ្នកសួរចម្លើយថាគាត់មិនបានដឹងអំពីរឿងបែបនេះទេនោះគាត់ត្រូវបានគេវាយដំយ៉ាងសាហាវការធ្វើទារុណកម្មបានបន្តជាច្រើនថ្ងៃនិងច្រើនសប្តាហ៍មកទៀតហើយវិធីសាស្ត្រនៃការធ្វើទារុណកម្មបានคล้ายទៅជាកាន់តែសាហាវឡើងសាហាវឡើងគាត់ត្រូវបានគេដាក់ឲ្យឆក់ខ្សែភ្លើងហើយត្រូវគេដកក្រចកមេជើងរបស់គាត់ជាយថាហេតុដោយមានស្នាមបែកនិងរងនិងវង្វេងស្មារតីផងនោះគាត់បានឆ្លើយសារភាពខុសពីការពិតដោយអារម្មណ៍រវើរវាយថាបានចូលរួមក្នុងគម្រោងផែនការក្បត់ដែលក្នុងនោះរួមទាំងអ្នកដែលគាត់ធ្លាប់ស្គាល់ផងដើម្បីគ្រាន់តែចង់ឲ្យអ្នកដែលវាយដំធ្វើទារុណកម្មគាត់ឈប់វាយតែប៉ុណ្ណោះប៊ូម៉េងជាជនរងគ្រោះដែលរស់នៅរស់រៀនមានជីវិតទី3ដែលត្រូវបានធ្វើសាវនាការស្ដាប់មួយហើយដោយអង្គជំនុំជម្រះសាលាដំបងបានរៀបរាប់អំពីគាត់ត្រូវបានគេនាំយកទៅកាន់បន្ទប់មួយនិងត្រូវបានគេអញ្ជើញឲ្យធ្វើការជ្រើសរើសតើគួរឲ្យពួកអ្នកសួរចម្លើយប្រើប្រាស់ឧបករណ៍ណាមួយដើម្បីវាយរូបគាត់គាត់ត្រូវបានគេវាយនឹងដំបងនឹងវាត់នឹងខ្សែតីរហូតដល់បែកឈាមពេញពេលកំពុងត្រូវគេជំរុញឲ្យឆ្លើយសារភាពថា
bạn cho rùm khu nông cầm rùm phèn ca khắp bọt chờ mối xây à nâng ca dị bể. Quạt trở bàn bọc lắc mân tì xo mà phây mùi chẳng ọ lọ lời, vì ấy đầm, phơ tử rôn cám, nâng bóng bạc mục. Miên mùi bê nô, quạt chọt, chôn chọp chọt màn bằng khom mà quạt vì ấy khi nê chì mùi nâng chôn chọp khum mà nẹ tiết. Tại hạ đôi chìa ca kết khơi tay bị plâu ạc rõ, đài xâm rạp tay cầm sàn sập bài rõ bọc luôn tay bằng nông. Xâm rai thang ngô rõ bọc nẹ tô, bàn loan lưu rồng bông, trở lọc một vinh nơi chung vinh bạc rì vên nơi mình tì xo mà phê mùi. Bộ kê bàn vơ trở lọc một căn mình tốt khung khang rõ bọc luôn vinh, đòi miên xa nam đạch rõ bùa. Nâng cổ rõ đọc tự đòi chiêm, nâng miên xa nam chóm, đòi xa ca thuê tự rôn cảm. Còn tại, tạm ai cả xa nia nia đài nơi xa lập bì mình tì xo mà phê mùi, nâng tạm bọc lực bôn tình nia kia đài bàn đo xa khay cám rư chầm lái. Nơi chăm buông mốc ong chùm nôm chùm rè dương ni, ba này đăng thả. Miền ca viết đông thuê tì rôn cảm ạc rõ chiêng ni, tự tiền. Chia bì xe, cả án nà vọt, hiếp xa ọc bơm nơi mình tì xo mà phê mùi, ruộng miền ca bôm chiêm đòi bằng khỏng. Nâng ca án nà vọt ca vẹt cắt đà bây thuê cai vì phía lơ mà nôm nơi ruộng. À tây tạ nẹ xua chùm lại mà nẹ prạc khón, màn riếp rọt ôm pi thả. Tà ca bôm chiêm pi nẹ tốt đài nơi rô, rô hốt đo nẹ tốt đi sđục. Rọ đọc xoal hay sạp, màn thư lăng tam bạp đùm đạch lạc. Ca an vọt bạp nè, rọ bàn màn chế ác an, ca phất đòi cụ bẹt mọc xịt thím nâng xịt đòn. Rọ thiên phân ách ai kia xa, chmô xua thị, bàn màn chế thả. Màn chi chmô nẹ tốt rọ bàn kia cú chốt chào. Đại là xâm quà tha trợ bàn xâm lập rùi hỏi. Đại ca bôm chiếm bí bộ kê ở hỏi. Trong bước chuẩn chọp chọp khuôn kê bà tòa tha. Cả án ở vọt bạp ni chạy xa đánh cư khám miên nơi ở vầy tỷ. Ông chùm nông nông trẻ xa la đầm bông. Bàn khơi nhà xo xa xê đòi đầy. Đòi tức bích bò cỏ hòm. Bài chun rong cua. Mà nẹ khăn ông chùm nông chun rong cua chỉ tràn tiết. Chia bà chục đo xa mạnh đại đạ tha cầm tích. Smile nâng chiêm. Rõ điên khá niên hít đáy, chân chọp cháu bàn ta tua xa rập hiếp đòi xa cọc rọt thả. Mên nẹ tốt bí bây nẹ trở bàn kì dọc tư thư ca bị sao xa rao chiều kháng vô chá xa. Tạm bây cô bầm nón thư ca bị phiệt. Phiếp xa hào khô khơ bệnh xay trong bước nẹ tốt. Cứ kê mặt đăng thả tao miên trung đàn trăm cầm rạch nà tê. Sàn phiếp đòi xa mô cổ. Đôi chỉ sát thiết. Đại bộ nẹ tốt trở khung khang nơi tì nụ. Nâng cá này nôm xem xên, đại chân chọp chọt bàn phát đoàn áo. Đảm bây thiên nìa, công ai chầm lái xa rập hiếp trở đạch. Nơi muốn bê xua chầm lái, ai bàn chọp sọp cục. Đại xa nẹ tốt trở sạp nơi khăn ông bê thư tì rôn cám. Đại chạy xa đánh cư màn bác ai bộ nẹ xua chầm lái tiếng lái. Nơi xe rây phiếp đôi xe đạch bóng hìa. Khăn ca pra pra, nâu à rong xa mai xa mai rộ bọc luôn. Mẹ nẹ tốt mùi chùm nuôn trở kê bằng khom mòi xí ách. Ông chùm nùm chùm rẻ xa la nằm bóng. Lọp trở bàn kê bằng hai nhỏ khơi nở ai kê xa ông bì ca hiếp khô khờ tù rù dùa. Đại khăn ông nô xong khép xa kê đây ông bì tao vị thi xa ní. Trở bàn kê ăn nở vọt bạp đôi mặt đạch. Là nở tờ lời chùm một cái cầm hút. À tay tạ cru rộ bọt chùn chọp cháu. Từ tay mình ai chùl bàn ông bì thà chùn chọp cháu nó bốc lực rộ bọt luôn. Đại tiếng ốc nha sắp tại bắt bóng ốc lên miên ả rộng rộng phớp trong phố ca chư chắp. Khlaup xa rộng bóng mà nục đôi khí nha. Đại thú ơi bộ kê ách bọc rứt nơi ông bơ khô khơi bệnh sai bạp nịch tờ ruột. Tiếng này cứ mình bắt ngọt tì. Sắp tại chia lạ tập hòl đại kê chọn bán cứ phiếp smock phẹt khá đầy trong phố phạm. Đại thú ơi tì rôn nạc cam khang phơi chất gọt đôi chứ khang phơi cài. Trở bán cơ pra trở bán cơ. Kỳ pra pra chìa pra chăm đam bầy srong dốc chầm lái xa rập hiếp ở bàn bình lĩnh. Nâng miên pra giáo chìa ti bằng phót chầm phu nẹ tổng. Sau bây tay tẹn tốt chìa mần trây choan khu quốc gọi đòi. Đại tốt bây chìa sạch trây, chìa trây cho khung khang nơi khăn ông ở mần tốt khung khang đạch đòi lái. Mần đạch nơi khăn ông mần tốt khung khang ruông gọi đòi. Có trâu kê viết vượt bạp ở chư chắp nhàng khăn nâng xâm lọt bằng phây đài. Chân chọp khung đại miên thần nạ tạ sạc phuông đôi chìa nay xả rắn hào giá. Rạc bán kê cùng riêng công hành giang xả hạ bệnh xài. Rõ sân chìa bộ kê mần chlòi xa rập hiệp tên nụ. Ông ca bán đăng ở hai. Ta cua xa rập bọ bộ kê ruộng nơi tì nà nụ. Miên châm nạch xoay nà mối kì trâu
ពួកអ្នកសួរចម្លើយចាប់យកសៀតឆែហៅទុំដែលខ្លួនឯងផ្ទាល់គឺជាកម្មាភិបាលយោធាជាន់ខ្ពស់ដ៏សំខាន់ម្នាក់ដែលបានតវ៉ាអំពីភាពស្លូតត្រង់របស់ខ្លួនបានប្រកាសអំពីភក្តីភាពរបស់ខ្លួនចំពោះបាក់ទំនាក់ទំនងយ៉ាងជិតស្និទ្ធរបស់គាត់ជាមួយនឹងគ្រួសារគាត់ត្រូវបានគេយល់ឃើញថាខាងផ្លូវអាក្រក់មូលបង្កាច់ប្រឆាំងនឹងរូបគាត់ ហើយរូបគាត់ត្រូវបានគេធ្វើទារុណកម្មឲ្យឆ្លើយសារភាពខុសពីការពិតថាគាត់បានប្រព្រឹត្តអំពើសហាយស្មន់ជាមួយនឹងកូនស្រីរបស់ខ្លួនឯងការបញ្ជាក់បន្ថែមទៀតត្រូវតែធ្វើឡើងចំពោះការសួរចម្លើយនិងការប្រើប្រាស់ការសួរចម្លើយនេះដែលនៅក្នុងនោះមានចោះអំពីចម្លើយសារភាពទាំងឡាយដែលជាលទ្ធផលរបស់វានៅក្នុងនយោបាយសង្គមរបស់កម្ពុជាប្រជាធិបតេយ្យដែលនាំទៅរក ផ្លូវអាក្រក់នៅពេលដែលមិនជន់ណាម្នាក់ត្រូវគេចាប់ខ្លួនគឺពួកគេត្រូវបានផ្ដន់ទាទោសរួចជាស្រេចទៅហើយអង្គការមិនដែលចាប់មនុស្សខុសនោះទេគឺជាមន្ត្រីស្ដីជាសកលគោលបំណងនៃការធ្វើទារុណកម្មលើពួកអ្នកទោសរហូតទាល់តែឆ្លើយសារភាពគឺមិនមែនគ្រាន់តែដើម្បីស្រង់យកចម្លើយតាមការស្មានរបស់ខ្លួនអំពីការចូលរួមនៅក្នុងផែនការក្បត់ប៉ុណ្ណោះទេ ក៏ប៉ុន្តែថែមទាំងដើម្បីបញ្ចេញឲ្យដឹងអំពីការជន់ក្បត់ដទៃទៀតដែលគេជឿថាបានរួមគ្នាក្បត់ប្រឆាំងនឹងរបបនេះផងដែរចម្លើយសារភាពដែលសរសេរដោយដៃនិងវាយអង្គលីលេខចំនួនរាប់សែនទំព័រដែលជាលទ្ធផលបានមកពីការសួរចម្លើយអ្នកទោសនៃមន្ទីរស-21អង្គជំនុំជម្រះសាលាដំបងទើបតែបានឃើញចម្លើយសារភាពទាំងនេះតែមួយភាគតូចបំផុតប៉ុណ្ណោះ សារៈសំខាន់នៃចម្លើយសារភាពនានាចំពោះករណីរឿងដែលប្រឆាំងនឹងជនជាប់ចោលរូបនេះគឺមិនមានខ្លឹមសារអ្វីច្រើនពេកដោយដែលពួកគេបញ្ជូនទៅឲ្យមេដឹកនាំជាន់ខ្ពស់នានានោះទេដោយតែយើងនឹងត្រូវពិភាក្សាគ្នាជនជាប់ចោលគឺជាមនុស្សតែម្នាក់គត់ដែលមានសិទ្ធិអំណាចក្នុងការធ្វើសេចក្តីរាយការណ៍ទៅឲ្យមេដឹកនាំជាន់ខ្ពស់នានា គាត់គឺជាអ្នកទទួលខុសត្រូវស្ទើរតែផ្ដាច់មុខក្នុងការធ្វើចំណាទៅលើចម្លើយសារភាពនានានិងក្នុងការធ្វើសេចក្តីសង្ខេបខ្លឹមសារនៃចម្លើយសារភាពទាំងនោះដើម្បីឲ្យមេដឹកនាំជាន់ខ្ពស់ទាំងនោះអាចក្តាប់បានអំពីផែនការក្បត់របស់ខ្មាំងដែលមានច្រើនជាអនេកកប្បកាដែលត្រូវបានគេស្មានថាបានលេចឡើងប្រុងប្រៀតនៅទូទាំងប្រទេសគឺការវិភាគដូចនេះ ហើយដែលគេចាស់អតិពលទៅលើការណែនាំឲ្យធ្វើការបោះសម្អាតនីពេលអនាគតហើយគឺដោយសារតែការវិភាគនេះហើយដែលធ្វើឲ្យមានការចាប់ខ្លួនការសួរចម្លើយការធ្វើទារុណកម្មនិងការប្រហារជីវិតមួយលើកហើយមួយលើកទៀតសារចុះសារឡើងវិលវល់ភាពអមនុស្សធម៌ត្រូវបានគេយកមកអនុវត្តក្នុងទ្រង់ទ្រាយដ៏ធំមួយនៅមន្ទីរស-21 អ្នកទោសភាគច្រើនដែលលាយចម្រុះគ្នាគឺជាប្រជាជនកម្ពុជាពួកគេបានត្រូវជាប់ឃុំឃាំងនៅកន្លែងណាមួយនៅក្នុងមន្ទីរស-21ចាប់ពីពីរទៅបីថ្ងៃរហូតដល់ជាងមួយឆ្នាំទោះបីជាមធ្យមគឺមានពីច្រើនសប្តាហ៍រហូតដល់ពីរទៅបីខែក៏ដោយទារកត្រូវបានគេយកចេញពីឪពុកម្តាយហើយសម្លាប់ចោលដោយគ្មានញញើតដែរស្ត្រីនិងកូនក្មេង គេមិនទុកជីវិតឲ្យនៅទេពួកអ្នកទោសវៀតណាមទាំងទាហានទាំងស៊ីវិលត្រូវគេបង្ខំឲ្យឆ្លើយសារភាពហើយចម្លើយរបស់ពួកគេត្រូវបានថតជាខ្សែភាពយន្តឬតាមផ្សាយតាមវិទ្យុឬធ្វើជាផ្នែកនៃការឃោសនារបស់កម្ពុជាប្រជាធិបតេយ្យមុនពេលត្រូវគេសម្លាប់អ្នកទោសពីរមកចំប្រទេសក៏ត្រូវបានគេបង្ខំឲ្យឆ្លើយសារភាពដែលត្រូវបានគេសន្មតថាជាសកម្មភាពខ្មាំង ក្នុងលក្ខខណ្ឌដូចគ្នាបែកបិទនិងអ្នកទោសកម្ពុជាដែរនៅមុនពេលត្រូវពិឃាតហើយសាកសពរបស់ពួកគេត្រូវគេដុតឲ្យទៅជាផេះជនជាប់ចោតបានព្រមទទួលថាគាត់គឺជាអ្នកដែលមានសិទ្ធិអំណាចយ៉ាងពេញលេញទាំងស្រុងទៅលើការរដ្ឋានព្រៃសដែលជាបណ្ដាញតភ្ជាប់ដែលត្រូវបានគេស្គាល់ផងដែរជាមន្ទីរស-21ក្នុងស្រុកដកកោ ខាងត្បូងទីក្រុងភ្នំពេញព្រៃសគឺជាកន្លែងដែលពួកគេចាប់ពីក្នុងជួរបាក់យកទៅជាពិសេសខាងយោធាត្រូវគេឃុំខ្លួនទៅកាន់ទីនោះ
នៅមុនពេលដែលសេចក្តីសម្រេចជាស្ថានពរមួយស្ដីពីការធ្វើទារុណកម្មឬប្រហារជីវិតពួកគេត្រូវបានធ្វើឡើងដោយដែលជនជាប់ចោតបានទទួលសារភាពរួចហើយជនជាប់ឃុំនៅព្រៃសរដែលត្រូវបានគេស្គាល់ថាជាពួកសមាជិកផ្សេងៗត្រូវបានគេបង្ខំឲ្យធ្វើការច្រើនម៉ោងជាងគេជាទីបំផុតទៅតាមវាស្រែដោយមានការតាមដានត្រួតមើលយ៉ាងតឹងរ៉ឹងដល់ដឹកដល់បំផុត ទោះបីជាឃើញអ្នកទោសនៅទីនោះមិនមានជាប់ខ្នោះជើងរហូតដូចជាអ្នកទោសនៅមន្ទីរស-21ក៏ដោយក្តីក៏ពួកសមាជិកផ្សេងៗនៅព្រៃសរត្រូវបានគេយាមកាមជាប្រចាំដែរនៅក្នុងដំណាក់កាលណាក៏ដោយពួកអ្នកទោសទាំងនោះក៏អាចត្រូវគេបញ្ជូនទៅកាន់ជើងឯកដោយត្រង់តែម្ដងដើម្បីសម្លាប់ឬដោយឆ្លងតាមមន្ទីរស-21ដើម្បីយកទៅធ្វើទារុណកម្មនិងសួរចម្លើយ មិនដែលមានអ្នកទោសណាម្នាក់ត្រូវបានដោះលែងពីព្រៃសរតាល់តែសោះតាមសម្ដីរបស់ជនជាប់ចោតផ្ទាល់ថាជនជាប់ឃុំបានបាត់បង់សិទ្ធិរបស់ខ្លួនទៅហើយសេចក្តីសម្រេចមួយដើម្បីកំទេចពួកគេធ្វើបានពាក់កណ្ដាលផ្លូវហើយនៅពេលដែលពួកគេបានមកដល់ព្រៃសរនេះតាមពិតហេតុផលពិតប្រាកដតែមួយគត់ប៉ុណ្ណោះដែលត្រូវទុកពួកគេគឺដើម្បីឲ្យពួកគេធ្វើពលកម្មដោយបង្ខំ សម្រាប់គត់គង់ស្រូវនិងដំណាំផ្សេងទៀតដល់មជ្ឈិមបកដោយសារតែរបបអាហារមានការខ្វះខាតគ្មានការគត់គង់នៅគ្រឿងបរិការពេទ្យហើយស្ថានភាពធ្វើការងារមានសភាពក្តៅកគុកនោះភាគច្រើនត្រូវបានគេឲ្យធ្វើការរហូតសោះអស់កម្លាំងពីខ្លួននៅមុនពេលដែលពួកគេត្រូវបញ្ជូនឲ្យទៅស្លាប់ដូច្នោះហើយត្រូវបានដាក់ចំនួនដោយអ្នកផ្សេងទៀត ដោយដែលជនជាប់ចោតបានទទួលស្គាល់ព្រមជាមួយគ្នានេះហើយដែរថាពីដំបងពួកអ្នកទោសត្រូវបានគេសម្លាប់និងត្រូវបានគេកប់នៅក្នុងឬជុំវិញបរិវេណមន្ទីរស-21សំឡេងស្រែករបស់ជនរងគ្រោះនិងក្លិនស្អុយអាសោចនៃគម្រងដែលជះក្លិនចេញពីសាកសពរលួយដែលគេកប់តាមរណ្ដៅរាក់ៗគឺប្រកាសជាបានកើតឡើងជាពុំខាន ពីពេលដំបងនោះក៏ប៉ុន្តែមិនយូរប៉ុន្មានបន្ទាប់គាត់បានខ្លាយទៅជាលេខាក្នុងឆ្នាំ 1976 ជនជាប់ចោតបានបដូរកន្លែងប្រហារជីវិតនិងកន្លែងកប់ខ្មោចដែលសំខាន់យកទៅដាក់នៅកន្លែងថ្មីនៅឯជើងឯកវិញដែលមានចម្ងាយប្រហែល 15 គីឡូម៉ែត្រពីមន្ទីរស-21 មួយផ្នែកគឺដើម្បីជៀសវាងការប្រថុយនឹងគ្រោះថ្នាក់ដោយសារជំងឺឆ្លងប៉ុន្តែ មិនបាច់ឆ្ងល់ទេគឺដោយសារតែពីមូលហេតុមកពីពួកអ្នកជីករណ្ដៅជុំវិញមន្ទីរស-21នោះអស់ទីកន្លែងសម្រាប់កប់ខ្មោចទៀតផងអ្នកទោសភាគច្រើនដែលនៅជុំវិញពីបទពិសោធន៍ឆ្លងកាត់ហេតុការណ៍ដ៏អាក្រក់ដែលគួរឲ្យព្រឺខ្លាចនៅមន្ទីរស-21ប៉ុន្តែនេះគឺគ្រាន់តែជាការពន្យាពេលជាបណ្ដោះអាសន្នមួយរយៈសិនតែប៉ុណ្ណោះការសម្លាប់គឺជាភាពពិតប្រាកដមួយសម្រាប់ពួកគេគ្រប់គ្រប់គ្នា ក៏ប៉ុន្តែយើងគ្រាន់តែអាចនឹងស្រមៃនៅក្នុងអារម្មណ៍ប៉ុណ្ណោះឃើញមើលថាក្នុងអំឡុងពេលដែលពួកគេត្រូវជាប់នៅក្នុងការឃុំឃាំងដ៏សែនរងទុក្ខវេទនានិងការធ្វើទារុណកម្មដ៏សែនសាហាវយង់ក្នុងនោះតើការនឹកគិតស្រមៃនៅក្នុងអារម្មណ៍របស់ពួកគេពីសេចក្តីស្លាប់ដែលលើសពី1000ដងទៅទៀតវាបែបណាទៅគ្មានអ្នកទោសណាម្នាក់ដែលត្រូវបានគេដឹកតាមរថយន្តកម្មញុំ យកចេញទៅកាន់វាលពិឃាតជើងឯកនៅពេលយប់បានរួចជីវិតតាមបីនិយាយអំពីដំណាក់កាលចុងក្រោយរបស់ខ្លួននោះទេគឺមានតែឆ្មាំយាមគុកនិងជន់ជាប់ចោលខ្លួនឯងផ្ទាល់តែប៉ុណ្ណោះដែលអាចមានលទ្ធភាពរៀបចំអំពីភពវាសនាដែលជន់រងគ្រោះទាំងឡាយបានទន្ទឹងរងចាំមកដល់ពេលនេះជាការគួរឲ្យអៀនខ្មាស់ណាស់ដែលការរៀបរាប់របស់ពួកគេ អាចនាំមកជូននៅការពិតអំពីកម្រិតនៃភាពភ័យខ្លាចនិងការឈឺចុកចាប់ខាងផ្លូវកាយនិងផ្លូវចិត្តរបស់អ្នកទោសគឺមិនទាន់ធ្វើបានល្អគ្រប់គ្រាន់នៅឡើយតើមកដល់ចំណុចណាទើបជន់រងគ្រោះទាំងនោះបានដឹងពួកគេជិតត្រូវគេប្រហារជីវិតហើយនោះនៅពេលដែលពួកគេកំពុងតែអង្គុយនៅលើឡានតាមផ្លូវទៅកាន់វាលពិឃាតឬតើនៅពេលដែលពួកគេកំពុងត្រូវគេដាក់ឲ្យចុះពីលើរថយន្ត ហើយនាំចូលទៅកាន់ទីងងឹតឬមួយក៏នៅពេលដែលពួកគេកំពុងត្រូវបានគេទៅឲ្យរងចាំនៅក្នុងខ្ទមមួយដែលគេប្រើសម្លេងម៉ាស៊ីនភ្លើង
ដើម្បីបខំកាត់បន្ថយកុំឲ្យឮសំឡេងស្រែកធ្ងោរបស់អ្នកទោសដែលគេនាំយកទៅមុនគេប្រកបណាស់ពួកគេត្រូវតែបានដឹងព្រោះពួកគេត្រូវបាននាំយកទៅម្ដងមួយហើយបង្ខំឲ្យលុតជង្គង់នៅក្បែររណ្ដៅប្រហារជីវិតដែលជីវិតរបស់ពួកគេត្រូវឈានដល់ទីបញ្ចប់គ្មានអ្នកណាម្នាក់អាចរត់ចេញពីជើងឯករួចបានទេរាល់សាកសពនីមួយៗត្រូវបានគេត្រួតពិនិត្យមើលក្រែងមានសញ្ញាថាមិនទាន់ស្លាប់នៅឡើយអ្នកទោសទាំងឡាយណាដែលមិនទាន់ស្លាប់ភ្លាមដោយសារវាយទៅលើកញ្ចឹងកត្រូវបានគេកាត់បំពង់កនិងវះពោះបើកចំហដោយកំបិតថ្នោតម្យ៉ាងទៀតដោយជើងនៅជើងឯកជាទីតាំងមួយដែលស្ថិតនៅឯទីជនបទដ៏ស្ងប់ស្ងាត់បានคล้ายទៅជាវាលពិឃាតដែលធ្វើជានិមិត្តរូបតំណាងឲ្យអំពើដ៏សាហាវយង់ក្នុងអមនុស្សធម៌ដែលបានសម្លាប់ប្រជាជនឯងអស់ដ៏ច្រើនសន្ធឹកសន្ធាប់ទោះជាយ៉ាងណាក៏ដោយសម្រាប់គោលបំណងនៃសាវនាការអង្គជំនុំជម្រះក្តីនេះទីតាំងតែមួយកន្លែងនេះគឺមិនមែនគ្រាន់តែជានិមិត្តរូបប៉ុណ្ណោះទេនៅក្រោមសិទ្ធិអំណាចរបស់ជនជាប់ចោតជើងឯកគឺជាទីដៅចុងក្រោយបង្អស់សម្រាប់អ្នកទោសមន្ទីរស-21ភាគច្រើនបំផុតមានអ្នកទោសប្រភេទខ្លះតួយ៉ាងដូចជាមន្ត្រីរាជការជាន់ខ្ពស់របស់បក្សកុម្មុយនីស្តកម្ពុជាអ្នកទោសវៀតណាមនិងអ្នកទោសខាងបច្ចឹមប្រទេសនៅតែត្រូវបានយកទៅសម្លាប់ក្នុងបរិវេណនិងនៅជុំវិញមន្ទីរស្នាក់ការធំនៃមន្ទីរស-21ដដែលក្រុងឆ្អឹងរបស់អ្នកទោសទាំងឡាយដែលគេបានសម្លាប់ជាយូរមកហើយឯសន្តានយោធាចាស់និងខ្នោះជើងត្រូវបានគេរកឃើញនៅតំបន់ដែលនៅជុំវិញមន្ទីរស-21មេផ្ទះឬចុងភៅជាច្រើនដែលមកពីសង្កាត់ទួលស្លែងបានផ្ដល់ចម្លើយដែលរៀបរាប់អំពីការរកឃើញរបស់ពួកគេដែលសភាគួរឲ្យព្រឺខ្លាចនៅពេលដែលវិលត្រឡប់មកកាន់គេហដ្ឋានរបស់ខ្លួនវិញបន្ទាប់ពីខ្មែរក្រហមត្រូវបានបណ្ដេញចេញពីអំណាចខ្វះតាងដែលអង្គជំនុំជម្រះបានលើកបើកសាវនាការបានស្ដាប់បានបង្ហាញខ្វះតាងណាមួយថាអង្គហេតុដែលយើងទើបនឹងបានរៀបរាប់នោះវាហួសពីវិមតិសង្ស័យឥឡូវនេះយើងងាកមើលទៅដល់នីតិសម្បទាខាងផ្លូវច្បាប់នៃអង្គជំនុំជម្រះវិញនិយាយម្យ៉ាងទៀតថាតើអង្គជំនុំជម្រះនេះបញ្ជាក់ទៅលើបទឧក្រិដ្ឋអ្វីខ្លះសហព្រះរាជអាជ្ញាបានដាក់ជូនរួចហើយនៅសេចក្តីសន្និដ្ឋានជាលេខលក្ខអសរមួយយ៉ាងអត់អន់រួចហើយដែលពិភាក្សាយ៉ាងលម្អិតអំពីរឿងនេះដូច្នេះធ្វើការបង្ហាញជូនដោយផ្ទាល់មាត់របស់យើងនាថ្ងៃនេះនឹងធ្វើដោយសង្ខេបនៅអំណះអំណាងទាំងនេះជាជានិយាយសារជាថ្មីឡើងវិញទាំងស្រុងរាល់អង្គហេតុទាំងអស់ដែលបានរៀបរាប់មកទល់ពេលនេះអាចនឹងត្រូវបានកំណត់នីតិសម្បទាថាជាបទព្រហ្មទណ្ឌនៅក្រោមច្បាប់អវតកដីការសន្និដ្ឋានបញ្ជូនរឿងទៅជំនុំជម្រះដែលត្រូវបានកែប្រែដោយសាលិការបស់អង្គបរេជំនុំជម្រះចុះថ្ងៃទី5ខែធ្នូឆ្នាំ2008បានរកឃើញថាអង្គក្រឹតកម្មប្រឆាំងមនុស្សជាតិអំពើបំពានទៅលើអនុសញ្ញាទីក្រុងហ្សឺណែវនិងអង្គក្រឹតកម្មក្រោមច្បាប់ជាតិការធ្វើទារុណកម្មនឹងអំពើមនុស្សឃាតដែលល្មើសនឹងក្រមព្រហ្មទណ្ឌឆ្នាំ1956ត្រូវបានប្រព្រឹត្តសហព្រះរាជអាជ្ញាសូមស្នើឲ្យអង្គជំនុំជម្រះសាលាដំបងធ្វើការបញ្ជាក់អះអាងអំពីឧក្រិដ្ឋកម្មទាំងនេះនៅក្នុងសាលិការបស់ខ្លួនឥឡូវនេះសូមក្រឡេកទៅមើលចំណាត់ថ្នាក់បទឧក្រិដ្ឋនីមួយៗវិញម្ដងអំពីឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិបើការពិភាក្សាអំពីឋានានុក្រមនៃឧក្រិដ្ឋកម្មអន្តរជាតិគេមិនអាចបដិសេធបានឡើយថាបទឧក្រិដ្ឋជាក់លាក់មួយចំនួនធ្វើឲ្យមានស្លាកស្នាមទុរយុសតាក់ទងនឹងភាពធ្ងន់ធ្ងរនៃបទឧក្រិដ្ឋដែលបានប្រព្រឹត្តឡើងឧក្រិដ្ឋកម្មទាំងនេះមានលក្ខណៈធ្ងន់ធ្ងរជាខ្លាំងដែលផលប៉ះពាល់មិនគ្រាន់តែត្រូវបានទទួលរងដោយជនរងគ្រោះជាបុគ្គលនិងក្រុមគ្រួសារនិងមិត្តភ័ក្តិរបស់គេផ្ទាល់តែប៉ុណ្ណោះទេក៏ប៉ុន្តែដោយមនុស្សជាតិទាំងមូលទៀតផងដោយមនុស្សជាតិទាំងមូលទៀតផងឧក្រិដ្ឋកម្មទាំងឡាយបែបនេះដែលនៅក្នុងនោះរួមមានការវាយប្រហារទៅលើសេចក្តីថ្លៃថ្នូររបស់មនុស្សជាតិទាំងមូល
និងទៅលើទស្សនៈយល់ឃើញរបស់សហគមន៍នៃមនុស្សជាតិផ្ទាល់តែម្ដងត្រូវបានគេស្គាល់ថាគឺជាឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិអំពើដល់ប្រិយផ្សាយដែលត្រូវបានប្រព្រឹត្តនៅមន្ទីរស-21បានធ្លាក់ចូលដោយត្រង់ទៅក្នុងឧក្រិដ្ឋកម្មប្រភេទនេះមាត្រា5នៃច្បាប់ស្ដីពីការបង្កើតអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាបានផ្ដល់សិទ្ធិអំណាចឲ្យអង្គជំនុំជម្រះនេះដើម្បីជំនុំជម្រះជនសង្ស័យនានាចំពោះការប្រព្រឹត្តនៅឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិដែលជាក់លាក់ចំនួន5-4ដាច់ដោយឡែកពីគ្នាភស្តុតាងបង្ហាញឲ្យឃើញហួសពីវិមតិសង្ស័យថាឧក្រិដ្ឋកម្មចំនួន7ក្នុងចំណោមឧក្រិដ្ឋកម្មទាំង9នេះត្រូវបានប្រព្រឹត្តឡើងនៅមន្ទីរស-21ការដាក់ក្នុងមន្ទីរឃុំឃាំងអំពើអមនុស្សធម៌ផ្សេងៗទៀតការធ្វើឲ្យទៅជាទាសករការធ្វើទារុណកម្មអំពើមនុស្សឃាតការសម្លាប់រង្គាលនិងការធ្វើទុកបុកម្នេញដើម្បីឲ្យបទល្មើសទាំង7ដោយការបានរៀបរាប់ខាងលើនេះជាឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិគេត្រូវតែបង្ហាញឲ្យឃើញពីធៀបផ្សំខាងយុត្តាធិការបន្ថែមមួយចំនួនផងដែរបទល្មើសដូចបានរៀបរាប់ខាងលើនេះត្រូវតែបានប្រព្រឹត្តជាផ្នែកមួយក្នុងការវាយប្រហារជាលក្ខណៈទូលំទូលាយឬជាប្រព័ន្ធដែលសម្ដៅប្រឆាំងនឹងប្រជាជនស៊ីវិលណាមួយដោយសារមូលហេតុខាងជាតិសាសនយោបាយជាតិពន្ធពូជសាសន៍ឬសាសនាយើងនឹងពិភាក្សាអំពីបញ្ហានេះម្ដងមួយម្ដងមួយឧក្រិដ្ឋកម្មទាំងឡាយដែលត្រូវបានប្រព្រឹត្តនៅមន្ទីរស-21ផ្ទាល់គ្មានអ្វីគួរឲ្យសង្ស័យទេថាជាផ្នែកនៃឈុតនៃឧក្រិដ្ឋកម្មមួយដែលធំជាងនេះយ៉ាងសម្បើមដែលត្រូវបានប្រព្រឹត្តនៅក្នុងទូទាំងប្រទេសនិងនៅក្នុងទូទាំងអំឡុងពេលនៃរបបកម្ពុជាប្រជាធិបតេយ្យទាំងមូលអ្វីដែលគេថាមាគ៌ានយោបាយរបស់បក្សកុម្មុយនីស្តកម្ពុជាត្រូវបានពង្រឹងការអនុវត្តនៅទូទាំងប្រទេសកម្ពុជាទាំងមូលតែក្នុងនោះមិនគ្រាន់តែមានការកំទេចខ្មាំងដោយប្រើកងកម្លាំងសន្តិសុខនិងកម្លាំងនិងបណ្ដាញនៃមណ្ឌលសន្តិសុខតែប៉ុណ្ណោះទេក៏ប៉ុន្តែក្នុងចំណោមវិធីសាស្ត្រផ្សេងៗទៀតជាច្រើនរួមបញ្ចូលទាំងការជំលៀសដោយបង្ខំការបង្ខាំងប្រជាជនតាមសហករណ៍ជនបទនិងការរដ្ឋានដោយនិងការរដ្ឋាននានាដោយខុសច្បាប់ការធ្វើទៅជាទាសករនិងការបង្អត់អាហារទំហំភូមិសាស្ត្រនៃឧក្រិដ្ឋកម្មទាំងនេះគឺទូលំទូលាយណាស់ដែលមិនអាចប្រកែកបានទេចំនួនជនរងគ្រោះសរុបក៏មានទំហំធំសម្បើមស្រដៀងគ្នាដែរតាមកម្រិតដែលឧក្រិដ្ឋកម្មនានានៅមន្ទីរស-21ត្រូវតែបានចាត់ទុកថាជាផ្នែកនៅក្នុងឧក្រិដ្ឋកម្មទូទាំងប្រទេសទាំងមូលដែលមានទំហំធំជាងនោះត្រូវតែបានចាត់ទុកថាឧក្រិដ្ឋកម្មទាំងនេះមានលក្ខណៈទូលំទូលាយទោះបីជាប្រសិនបើឧក្រិដ្ឋកម្មទាំងឡាយនៅមន្ទីរស-21ត្រូវបានគេយល់ឃើញថាដាច់ដោយឡែកពីគ្នាគេនោះក្តីគេអាចត្រូវបានរៀបរាប់ដោយត្រឹមត្រូវបានថាមានលក្ខណៈទូលំទូលាយដែរជនរងគ្រោះនៅមន្ទីរស-21គ្រប់តំបន់ភូមិសាស្ត្រទាំងអស់នៃកម្ពុជាប្រជាធិបតេយ្យហើយជាក់ស្ដែងគឺមកពីគ្រប់បណ្ដាអង្គភាពរដ្ឋបាលយោធានិងស៊ីវិលទាំងអស់តាមឯកសារដែលមាននៅសល់ចំនួនមនុស្សស្លាប់គឺមានយ៉ាងតិច12,273នាក់ដោយយកចិត្តទុកដាក់ពិចារណាទៅលើអង្គហេតុទាំងនេះឧក្រិដ្ឋកម្មដែលបានប្រព្រឹត្តនៅមន្ទីរស-21ទោះបីជាគេយល់ឃើញថាគឺជាអំពើអមនុស្សធម៌ផ្សេងៗដែលបន្ថែមទៀតឬមួយក៏ជាអំពើអមនុស្សធម៌តែមួយគត់ដែលមានទំហំមិនធម្មតាមួយក្តីក៏ឧក្រិដ្ឋកម្មទាំងនោះមានលក្ខណៈទូលំទូលាយដែរបទល្មើសដោយបានរៀបរាប់ខាងលើនេះតម្រូវឲ្យចាត់ទុកផ្សេងពីនេះថាមានលក្ខណៈជាប្រព័ន្ធទៅវិញដើម្បីកំណត់នីតិសម្បទាថាជាឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិបើទោះបីជាត្រូវបានគេយល់ឃើញថាជាផ្នែកនៃការពង្រឹងការអនុវត្តមាគ៌ានយោបាយដែលធំទូលំទូលាយជាងនៅក្នុងទូទាំងប្រទេសទាំងមូលឬមួយក៏គ្រាន់តែមើលឃើញថាជាអំពើហិង្សានឹងការធ្វើបាបរបស់មន្ទីរសន្តិសុខតែមួយគត់ក៏ដោយក៏ឧក្រិដ្ឋកម្មទាំងឡាយនៅមន្ទីរស-21គ្មានអ្វីគួរឲ្យសង្ស័យទេត្រូវតែរៀបរាប់ថាមានលក្ខណៈជាប្រព័ន្ធអំពើហិង្សាការធ្វើបាបការចម្លឿចេញដោយបង្ខំការធ្វើឲ្យទៅជាទាសករនិងអំពើដទៃទៀតត្រូវបានគេរៀបចំឡើង
nâng mà có lẽ cả nạ áo ăn nó vọt từ tàm ca xâm rách đôi mà chẳng bạc. Nơi khăn nông rồng vốn đây mình tì xo mà phê mùi. Đại chìa mình tì xo nó sọc mùi, đách đòi lại tại anh, chân chọc cháu. Khăn nông niêm chìa lệ khả, nâng cam ma phì bà tròn bố nền nế, chìa con trai rộng bọc quạt bàn thuốc áo bọc quạt thả. Sẽ cái đây nay nôm tiền lai rộng bọc bạc trời tại bàn ăn nó vọt đòi miên bị thị xa, nâng đòi phiếp xa mò trọ. Ông bư hăng xa, nâng cá thuốc bạp tiền phì ni, trời tại bàn riêp châm đòi prong bà giặt. Hai trời tại thuốc chìa đọt đài lọt đài. Chân chọc cháu bàn bàn chạy thả. Quạt bàn đăng cực mình tì xa nè sọc tiền ọ. Cứ bàn đầm nào cả tam rộng biếp đôi khả nìa tài mùi. Đòi xa tài mình tì xa nè sọc tiền nung. Kê đầm râu, aoi ạ nè vua tờ ta mê kia rộng bọc bạc. Đầm ná ca khổng ca chạp khuôn, khung khuôn, xua chầm lai, vừa tì rô nạ cắm, chầm lai xa rập hiếp. Nâng ca pra hai chi vứt, mình à thưa ca cầm nọt cho rắc lẹ cả nạ rộng bọc vì ta hiếp xong hẹt xong phá lạ thạng. Thưa lăng đòi xa mạn, rư đòi chạy đòn bàn lời. Chia bí xe, nơi khổng rộng vông mình tì xong phê mùi. Ca riếp rộng, riếp chăm tục đạc. Cả riêng trong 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 ai cái xa giang mất chất. Bạn bằng hành ở khơi giang chấp bác ông bí lẽ ngã nặng chia bỏ bốn nây ưu cực tạc cam tiếng đi. Bất là mơ nia nia để bạn riêng rộp mộng này. Cả trời tại bạn bảo bất chấp này mùi nông cao viê bảo hà. Mùi để trời tại chất tục tha chia ưu cực tạc cam bảo trang nâng mân ưu chết đại. Tạm chấp bác bảo tòa non ra chết. Cả viê bảo hà mùi trời bạn cầm nót này dùm nây thả. Đồng nà ca này ca bảo bất mùi. Đại nơi khăn ông nô rùa miên ông bư hẳn xa nơi khăn ông nô phong. Cả viê bà hà cư mân cầm rất tài trăm ca pra nơi cầm lăng bạc đạp ở bột tài bà nọt tê. Hai có mân đầm râu tha trâu tay chia ca viê bà hà đòi dô thịa. Na mùi nhật đại. Rư có mân cầm rất tha chia phát nai mùi nơi khăn ông chùm lua bạc đạp ở bột na mùi nô. Tuy tử vinh, cư viê cọp đàn đọp tờ lư ca thuốc ba bạp na mùi gọt đói tờ lư bà chia chân xì vờ. Hoa tăng đây mình ai chơi chơi to và bàn nơi trong phố mốc ông chùm nùm rạc xa la đâm bóng. Bạn bằng hai sạc khay cam nhàng cho bác thả. Cứ miên ca viê bà hát bài bực nịch mên. Nơi khăn ông tu tiên cam bà chia thập tay tiền mù. Cả thua bố là cam đòi bằng khóm. Cả chùm liếc đòi bằng khóm. Ông bơ hằng xa. Nâng ca thua bạp chôn xì vợ. Cứ chia nì dìm xâm rạp ca an đồ vọt chạy này rồi bọc bạc của mình đi cam bà chia. Chiêng đi thật tiết. Cả bằng ca cả cực cực nâng cách bỏ tịt bạc ca này mình tì xoắn sọc nền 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 khăn ông tu tiên bật tì. Bạn nô mọc đo ca bằng co lẹ gần á. Đảm bây thư vô ai bàn xâm rách nâng ca kiếp xong cót khăn ông trung trì thông mùi. Nâng khăn ông rồng vông này mình tì xo mà phê mùi. Khuôn ai tòa tèm ở đó. Cả vi bà hà. Cứ trao bàn cầm nót cho rắc lẹ gần á thả. Trao miên ông bư hăng xa chìa bọc vô châm đuôn bà hà rộp mơn. Rư rộp xanh. Đại khăn ông nô ruộng miên ca vi đòm. Cả thư vô nóng ông bơ ác mưu thoa bà xem xanh tiệt. Nói bán ác nà vọt chế lẹ kà nạ bà bón, nâng ca kiếp xong cót bài bà nịp tòa tài mạ đón. Đại bằng cát bán chế ca viê bà hà tam cua bòm đón, đại miền chay nâng khăn ông mịt trà pram nây bắp ong chùm nông chùm rèk vị xa mạnh khăn ông tòa la ca Campuchia. Ông bơ ưu cát bà chăng nâng mưu chết nà mùi. Có trâu tài bà chăng nâng bà chế chôn xì vơ nà mùi phóng đài. Khăn ông nức cư đầm râm, đầm râu ai bà chế chôn xì vơ vừa chỉ cố đáy chỉ xa rập văn để cao viên bảo hạ. Ông hai tiếng lai đã trở bàn tật tùa dụt bồm, rùm chứa mùi nằm khoa tăng rập bảo lục Greg Edgerson. Cứ bàn bằng hai khoa tăng ảo khơi nhàng chấp bác thả cao viên bảo hạ rập bảo bác của mình đi cảm bảo chía. Nơi tam, bọn đá xa hạ có, cao là thán, mình tì xoan để sọc nền lý. Nơi nơi khăn ông mình tì xoan mà phê mùi bảo tỏa, cứ sọc tay xâm tay tờ lưu bảo chía chân tiếng mùl. Rồi bỏ bà tế cam bà chìa, đại khăn ông nụ, chẳng nguồn trả ơn lớp lúc cư chỉ chôn xì vật. Cả vì bà hà này, mà chắc bà đàm là đại ca chùm liếc chênh đòi bằng khóm. Ở bà chìa chôn xì vật tiếng ơ, ở chênh bì tì krong thông bình, nâng bì tì krong đó tây tiết. Cả thưa ơ bà chìa chôn, rồi bỏ bà tế tiếng ơ, khai chìa tiết xa co nơi khăn ông xa hạ có. Nâng cá rạc hà nền nế, cả lúc bóng bắt trao tiếng ơ, nơi bà nhà vốn, mù lật thốn. Nâng mà nốt đại thuốc cho bẹp bọn cho mùi nâng rọt tha phì bà chả. Bọn tốt bị cao viê bà hát bẹp ni. Vừa ở bàn xâm ra cháy nô. Hai đội đại dương bàn lực mốc bị phía xa khả nê rùa cháy. Cao viê bà hát tiền nô. Cứ bàn xâm đai tờ lực bốc cô tiền lai. Đại nơi khăn ông rồng vông xa hạ co.
ការដ្ឋាននានានិងនៅក្នុងបកកុម្មុយនីសកម្ពុជាខ្លួនឯងអ្នកដែលត្រូវបានគេយល់ឃើញថាជាខ្មាំងរបស់រដ្ឋដ៏មានសក្តានុពលសញ្ញាណអំពីប្រជាជនស៊ីវិលតាមគោលបំណងនៃធៀបសំខាងយុទ្ធាធិការនៃឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិគឺចង់សម្ដៅទៅលើរាល់មនុស្សគ្រប់រូបទាំងអស់ដែលមិនមែនជាសមាជិកនៃកងកម្លាំងប្រដាប់អាវុធប្រជាជនដែលស្ថិតនៅក្រោមការវាយប្រហារអាចរួមបញ្ចូលផងដែរនៅជនទាំងឡាយណាដែលមិនមែនជាជនស៊ីវិលដែលពួកមិនមានការបាត់បង់ចរិតលក្ខណៈជាជនស៊ីវិលទេដរាបនោះដរាបណានៅក្នុងចំណោមប្រជាជននោះមានជនស៊ីវិលភាគច្រើនលើសលប់ក្នុងបញ្ជីឈ្មោះអ្នកទោសមន្ទីរស-21ជាច្រើនបង្ហាញថាក្រុមជនជាប់ឃុំឃាំងដែលធំជាងគេបង្អស់តែមួយគត់នោះគឺក្រុមរបស់កម្មាភិបាលដែលមកពីរដ្ឋការស៊ីវិលរបស់កម្ពុជាប្រជាធិបតេយ្យបន្ទាប់ពីនេះសូម្បីតែនៅក្នុងរង្វង់មន្ទីរស-21ក៏ដោយក៏គោលដៅនៃការវាយប្រហារភាគច្រើនលើសលប់គឺជាជនស៊ីវិលដែរលក្ខខណ្ឌតម្រូវមួយចំនួនខាងយុទ្ធាធិការអំពីនីតិសម្បទានិងការវាយប្រហារត្រូវតែបានប្រព្រឹត្តដោយផ្អែកលើមូលដ្ឋាននៃការរើសអើងណាមួយការរើសអើងនោះតែងតែផ្អែកលើមូលដ្ឋានខាងជាតិសាសន៍នយោបាយជាតិពន្ធពូជសាសន៍ឬសាសនាលោកធានតាសើសម្ញបន្តិចតែអត់ទេលោកធានបាទបើអញ្ចឹងបាទតម្រាក់តិចទៅណាបាទឥឡូវនេះដល់ម៉ោងត្រូវសម្រាប់អង្គជំរះឡើយដំបូងប្រកាសសម្រាប់20នាទីចាប់ពីពេលនេះទៅទៅរហូតដល់ម៉ោង11ខ្វះ20នាទីសូមអញ្ជើញចូលវិញនេះខ្វះ10នាទីណាសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្ដានការសូមអញ្ជើញក្រោយចូល